ទៅក្រៅភិក្ខុសាមណេរក្តីគឺប្រើរួមមួយចិត្តកកនេះហើយដៃនេះគឺចិត្តកកដៃទាំងអស់សងខាងមើលទៅមិនមានដែលបង្ហាញសើត្រូវអួតគេពីសាច់ដងពីសម្បល់ល្អពីអវយវៈល្អត្រង់ត្រីល្អអីអត់មានគឺចិត្តល្អព្រោះថាលោកសង្ឃណាញោមអង្គខ្លះស្អាតស្អាតយកតែមែនតែទៅស្អាតយកតែមែនតែទៅស្អាតល្មមបងញោមទាំងអស់គ្នាខំទិញកអាវល្អស្អាតខំទិញកអាវថ្មីថ្មីស្បែកជើងល្អលាបថ្នាំពណ៌សក់ដើម្បីតាក់ទាញអត់ស្អាតប្រហែលលោកសង្ឃព្រះអង្គខ្លះទេស្អាតណាស់ស្អាតណាស់អញ្ចឹងហើយបានជាព្រះដែលមានពុទ្ធព្រះអង្គមិនចង់ឲ្យមេត្តាក្រៀមឃើញនៅសម្រស់របស់ព្រះភិក្ខុសង្ឃហើយទេព្រះអង្គចេះតែបញ្ញត្តិសិក្ខាបទមានអភិសមាចារជាដើមដើម្បីឲ្យភិក្ខុសង្ឃងាយស្រួលក្នុងការថែរក្សាខ្លួនព្រោះប្រសੰងនេះប្រមាណខែខ្លួនដោយស្រីកមុំអញ្ចឹងស្រីកមុំត្រួតខែជាងប្រសੰងទៅទៀតនារីដើរក្នុងទីស្ងាត់ហើយមានបុរសទៅចាប់បំពេញបើនារីនោះប្តឹងបានសម្ដងមកវិញខ្លះពីបុរសតែបើលោកសំនិមន្តទៅក្នុងទីស្ងាត់ហើយមានមេត្តាក្រៀមមកចាប់លោកសំវិញលោកសំខុសហើយមិនសួរគេចាប់ដាក់គុកទៀតនេះជាការពិបាកខែខ្លួនរបស់ភិក្ខុសង្ឃហើយត្រូវដាច់ភៀសជាភិក្ខុសង្ឃតាមទូបនៅបានកន្លងទៅទៀតចាំបានព្រះមានព្រះអង្គគិតគូណាទេព្រះអង្គបញ្ញត្តិការស្លៀកដប់របស់ព្រះភិក្ខុសង្ឃអញ្ចឹងហើយនិយាយទៅបច្ច័យទី1គឺនឹងឯងគ្រឿងការពាររៀងរាំងព្រះសុត្តតោហើយកាលណាយើងបោជាបច្ច័យនឹងដល់បុគ្គលដែលមានសិលបដិគ្គាអកណតទួលមានភិក្ខុសង្ឃជាដាផលរមែងយ៉ាងយើងក្នុងអនាគតទៅឲ្យមាននូវសម្បល់ល្អរូបល្អជាដានេះអានិសង្ឃបច្ច័យទី2គឺគ្រឿងបរិភោគអញ្ចឹងយកបរិភោគអីប្រសងក៏បរិភោគនឹងបានដែរវាលែងតែភោជនដែលប្រដមានពាក្យ5សាច់10ប្រការគ្រឿងសូរាមេរ័យអីជាដែរតែគ្រឿងសារានេះស្ដោតមានលើកលែងក្នុងការធ្វើជាឆ្នាំកែរោគតែកែរោគនោះល្មមថាកុំធំធំមាន់ឯសពថៃបានលេះថាតែមានប្រភេទលោកណែអនុញ្ញាតក្នុងការកែរោគនោះលោកទៅយកអាភ្យាណាអានឹងរូបនេះរៀបអានឹងវាដូចស្រាបន្តិចដូចជាសេចក្ដីបន្តិចលោកតាខ្លះលោកខូចលោកលេងអានឹងមួយថ្ងៃម្ដងមួយថ្ងៃម្ដងថាហ្នឹងកែរូបវិញដល់ម៉ោងទៅមរួតគេចុះមកពិនិត្យចាប់សឹកអត់ទេសុខថៃអាត្មាតែអង្គុយអញ្ញាបខ្លះអីខ្លះគេហុចដែរមិនហ៊ានទេបើថាហ្នឹងចាំមិនហ៊ានហើយលោកចេះថាទេអានឹងផ្ជាណានេះមិនមែនស្រាទេភាសាថៃនោះណារូបនេះទេមិនមែនស្រាអានេះនឹងស្រាលក្នុងនឹងប្រហែលឲ្យវាធ្វើមិនសូវខ្លាំងហើយលោកនៅស្រុកថៃអញ្ចឹងលោកអញ្ចឹងមកចាប់ត្រួតពិនិត្យទៅចាប់សឹកអត់ទៅហើយមកចេះស្ងៀមនៅហៀតដែរ
ជាកុំកុំចឹងណាកុំកុំគិតទេសុំសិល5សិល8ហើយថាហ្នឹងលោកព្រះថាឲ្យកែរូបតាដាក់លេងតលតដាល់អៀនតែអញ្ចឹងចឹងនិយាយចូលមកវិញគឺថាគ្រឿងដែលយើងប្រើប្រាស់អាហារហូបចប់ទាំងអស់ហ្នឹងយើងបរិភោគអីបានយើងធ្វើទៀនហ្នឹងចំពោះសំបានដូចគ្នាវាលែងតែហូបជុតដែលព្រះតែមានពាក្យហាមកណ្ដាយើងបោជានៅបច្ច័យទី2នេះយើងរំលែងបានដល់កម្លាំងនឹងការមិនមាននៅរោគនៅអនាគតជាបច្ច័យទី3គឺសេនាសនៈសេនាសនៈក្នុងទីនេះសំដៅលើទីស្នាក់អាស្រ័យទីគង់នៅអាស្រ័យនៅដូចជាផ្ទះកប់វិហារសាលានេះសត្វជាទីសនាសនៈបច្ច័យសម្បិតតែគ្រឿងដែលធ្វើដំណើរពីដើមទៅវិខុសំនោះធ្វើដំណើរលើរទេះបានរហូតដល់មានសិក្ខាបទបញ្ញត្តិឲ្យវិខុសំចាំវសាតាមរទេះទៀតមានទេហ៊ានយើងមានយ៉ាងមានបញ្ញត្តិថាវិខុសំចាំវសាតាមរទេះអ្នកជំនួយហ្នឹងមានអូពីដើមផ្លូវឆ្ងាយជូនកៅប្រសំលោកទៅមិនដល់ទីសេនាសនៈលោក3ខែហ្នឹងនៅអតិថិជនួយហ្នឹងអតិថិតចូលវសានៅវិញអតិថិគីតែបានទៅណាស់អតិថិគីតែបានលោកទៅណាស់មានមាននៅក្នុងព្រះវិន័យអង្គក្រឹមធ្វើដំណើរហ្នឹងក៏រាប់ថាជាសេនាសនៈទៀតដែរដល់សពថ្ងៃលោកមិនជិះអតិថិទេលោកជិះឡានមានឡានមានអីចឹងតែយើងក៏ធ្វើដំណើរតាមឡានអីណានោះក៏ជាគ្រឿងណែនស្រួលសម្រួលដល់ការធ្វើដំណើរដល់ការអង្គុយនៅស្នាក់នៅសេនាសនៈមានអានិសង្ការពារនៅសម្ពោះរបស់មុខខ្ចង់កម្ដៅថ្ងៃពោះតូចពោះធំណាបន្ទោបងនៅសក្តីខ្វល់ខ្វាយដែលកើតឡើងពីរដូវក្តៅរដូវឃ្លានហើយព្រះភិក្ខុសង្ឃគប្បីអភិរម្យសង្ឃនៅក្នុងកម្មដ្ឋាននេះជាអានិសង្ឃដែលយើងគប្បីធ្វើនៅសេនាសនៈទៀតដល់ព្រះភិក្ខុសង្ឃដល់មេដាបីដាជាដែរនេះជាបច្ច័យទី3ហើយអានិសង្ឃបីបច្ច័យទី3នេះរមែងញ៉ាំងសក្តីសុខស្រួលមានដល់យើងមិនថាដំណើរដេកអង្គុយឈរដើរក្នុងទីកំពុងពុករមែងនៅជាសុខបច្ច័យទី4ជាបច្ច័យចុងក្រោយហ្នឹងគឺឆ្នាំកាយរោគកាយដឹករោគភ្លៀនប្រតិខុសសំលោកមិនអាចឆាន់ល្ងាចបានពីដើមលោកបានបាត់ល្ងាចតែហ្នឹងបឋមពុទ្ធកាលហ្នឹងត្រាស់ដឹងថ្មីថ្មីប្រតិខុសសំព្រះអង្គមិនតាមបញ្ញត្តិសិក្ខាបទអីម៉ោង7លោកនៅមុនបានបាន7យប់ក្រោយមកបានបាត់បញ្ញត្តិឃើញថាមានទោសមិនសមគួរមិនគប់មីអីចឹងទៅចឹងក៏បញ្ញត្តិសិក្ខាបទមកប្រតិខុសសំលោកឈប់មិនបាត់លោកឈប់ឆាន់ចង្ហាន់ហួសកាលគឺថ្ងៃជ្រេមិនមែនម៉ោង11ទេណាមិនមែនម៉ោង12ដាច់ចង្ហាន់ទេណាក៏មិនមែនម៉ោង1ម៉ោង2ម៉ោង3ដាច់ចង្ហាន់ដែរថ្ងៃហ្នឹងបើថ្ងៃវាអត់ជ្រេទៅចង់ម៉ោងប្រហែលកំងទៅលោកឆាន់មកសេរីទៅឲ្យតែថ្ងៃនៅត្រង់តែបើជ្រេហើយមានជ្រេតលិចហ่าហ្នឹងបានប្រាប់ថាខុសកាលព្រោះមានសាមណេរមួយអង្គលោកជាសិស្សរបស់ព្រះសេរីបុត្រ
លោករៀបនឹងសម្រាប់ព្រះរហ័តហើយលោកគៀកម៉ោងផងគៀកម៉ោងនឹងខត់ព្រះអាទិត្យរៀបជ្រីហើយព្រះអាទិត្យចាប់ព្រះណាបើអញ្ចឹងចាប់ព្រះអាទិត្យឲ្យនៅស្គៀមសិនហើយព្រះអង្គនោះលោកចម្រើនធម៌រហូតដល់សម្រាប់ព្រះអរហន្តមកទៅហើយចេញមកឆាំងអីហើយគាត់ថាលោកឆាំងរួចព្រះអិនប្រឡែងព្រះអាទិត្យវិញថ្ងៃចិត្តលិចបាត់តែអត់មានគិតម៉ោងទេដូចនៅសង្កពូអញ្ចឹងមកទៅថ្ងៃមុនហ្នឹងម៉ោងគេលើសយើង1ម៉ោងតែថ្ងៃគេដូចយើងទេម៉ោងទីគេហ្នឹងគឺស្មើ11ថ្ងៃត្រង់យើងហ្នឹងឯងអញ្ចឹងណែមានប្រសាទៅជាមួយលោកភ័យខ្លាចអូនេះគុណនេះហួសម៉ោងហ្នឹងកម្មវិធីគេយូរណាស់ថតរូបថតអីផងបែបណែផត់ចង្ហាន់មកចឹងអញ្ញឹមអត់មកទេតើទៅចាប់កម្មវិធីប្រហែល12ហើយស្មើតែឆាត់វាឆ្ងល់ណាស់ទៅហ៊ានឆាន់មុនឆាន់ហ្នឹងស្មើតែឈរមើលថ្ងៃចឹងមិនតាន់ជ្រីតាណាផងតែណែអីហើយក៏មិនប៉ះផ្អល់ទេតែមិនតាន់ជ្រីត្រូវម៉ោងគេគេគិតម៉ោងតាមម៉ាឡេស៊ីតែអាវិវត្តខុសថ្ងៃវាដូចខ្មែរយើងដូចខ្មែរយើងអញ្ចឹងបានតែសក់គេម៉ោង9មកគេចូលធ្វើការម៉ោងយើងតែ7 8ធ្វើការអញ្ចឹងពិខុសំលោកមិនមានទទួលចង្ហាន់ល្ងាចអីទេអញ្ចឹងយើងធ្វើមិនដើម្បីកែរោគឃ្លានមកលោកទឹមរបស់ថ្មីថ្មីអីនោះគឺភេសជ្ជៈបច្ច័យមានទឹកដោះខាប់ទឹកដោះរៀលទឹកដោះជូរឬក៏សប្ងៃដែលមានគ្រឿងកំប៉ុងដូចជាណែទឹកនេះទឹកនោះដែលគេធ្វើប្រទាលកន្ទុយកាហ្វេស្អីស្អីហូរហែទឹកស្វាយទឹកអីចឹងទៅហើយយើងក៏បន្ទោសថាព្រះអង្គនឹងអត់មានចិត្តទឹកហាត់បាទបានអីទេបងអត់មានច្បាច់អត់មានពូតមានច្រោះកុំតែឆ្ងល់មុនគេដាក់កំប៉ុងនឹងទៅច្រោះឲ្យយើងប្រមាថដល់ទៅហើយព្រះល្អជាងយើងច្បាច់ថាថាឆ្ងាយទៅទៀតចឹងបើវត្ថុណាគូហើយក៏និមន្តឆាន់តាមអធិស្ឋានទៅកុំតែតែមានលោកហើយគ្រឿងខាប់ក៏ដូចគ្នាដែរក៏លេខមើលក្នុងទឹកខ្លះវាបទាទៅក៏ព្រោះមានខាប់មានអីណាហើយយើងថាអានឹងថាទេមានកើតក្នុងព្រះវិន័យឲ្យសម្គាល់ថានោះជាភោជនឬទេសជ្ជៈបច្ច័យបើសិនជាភោជន៍ទោះតែងងរៀងក៏ដោយបើសិនជាភោជន៍ហើយពិខុក៏បីឆាំងទេសាំងនេះក៏ក៏បីឆាំងអ្នករសាអតោសក៏មិនឆប់ក៏បីបរិភោគដែរតែបើសិនជាគ្រឿងទាំងអស់នោះអ្នកធ្វើសម្គាល់ថាជាទេសជ្ជៈបច្ច័យអ្នកទទួលក៏ដឹងថានោះជាទេសជ្ជៈបច្ច័យទោះវាអាស្រ័យដោយការក៏មិនជាទោសដែរដូចជាបទាកតីកពើដូចជាស្អីដែរតែណាត្រូវពីសម័យពុទ្ធកាលគេមានធ្វើទឹកដោះខាប់ហើយទឹកដោះខាប់ស្រុកខ្មែរអត់ដែលឃើញបើឃើញបើជាលោកផងមិនដឹងឃើញលោកឆាំងអាហ្នឹងទឹកដោះគេខាប់កុំខាប់ទៅខាប់ដោយទៅហូចឹងឯងតែទឹកដោះគោទេមិននៅស្រុកឥណ្ឌាមានគេធ្វើនៅរាប់ថ្ងៃចឹងណែបាទចឹងគ្រឿងបំបត្តិឃ្លៀនទាំងឯងជាភេសជ្ជៈបច្ច័យគឺកែរោគឃ្លៀននឹងក៏ជាភេសជ្ជៈបច្ច័យមួយទៀតសម្ដៅលើឆ្នាំដែលស្មើលើខាងដើមថាព្រះអនុញ្ញាតឲ្យភិក្ខុយកស្រាបលាយធ្វើឆ្នាំហ្នឹងណាហ្នឹងហើយហើយមានកំពីខ្លះដាក់ថាមកក្របបាទតែក្របបាទទីនោះមិនមែនមកក្របបាទតែណា
បបាសាសអមកបាក់ពេញនោះទៅហើយដល់ហើយតែក្របបាត់ហ្នឹងមកបានបាត់វាមិនមានទំហំដល់ថាប្រព័ន្ធហ្នឹងអញ្ចឹងទៅយើងធ្វើឲ្យស្រាហ្នឹងវាពេញពេញអាទីលានហ្នឹងតែមិនពេញស្មៅមាត់ទេណាឲ្យវានៅពេញកុំឲ្យវានៅខាងហ្នឹងហើយយកមកលាយគ្នាទៀតបែបដាក់ទៅសតទៅទេណែណែតែនឹងមិនបាច់ទៅវែកញែកអីទៀតទេព្រោះសម័យសត្វថ្ងៃវាមានឆ្នាំច្រើនហើយមិនបាច់ទៅធ្វើអញ្ចឹងទេបើតើព្រះអង្គឈឺពោះឈឺប្រកែកឈឺសលាក់អស័យអីមានឆ្នាំណាគ្រឿងឆ្នាំគ្រឿងសរោមគ្រឿងបន្តោងគ្រឿងបន្ទុំគ្រឿងផ្សោះទាំងអស់នោះហើយជាភេសជ្ជៈបច្ច័យជាកលៀនភេសជ្ជៈបច្ច័យគឺកែនរោគទាំងអស់នោះហើយអានិសង្ឃនៃការថ្វាយនិទាននោះគឺបានមកវិញនៅមិនមាននៅរោគនិងអាយុវែងនឹងឯងពោតម្លៃ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈរមែងចម្រើនបើសិនជាយើងធ្វើនៅបុណ្យបច្ច័យ4នេះឲ្យច្រើនឲ្យរីយឲ្យប្រក្រតីទៅអានិសង្ឃនោះក៏នមែងនឹងកើតមានបបិននឹងចាស់ចូលរួមនៅក្នុងបុណ្យឆាកដើមប្រជុំនឹងបច្ច័យពូបើវិញឆ្ងាយទៅទៀតក៏មិនបានជាសាច់ការអីទៅទៅទៀតទេគេវេលាក៏គៀកទៅហើយខ្ញុំមិនដាច់បានស្មៃនេះហើយទៅឆ្ងាយទៅតាមខេត្តរហូតដល់ចូលឆ្នាំមកបានមកដល់ស្រុកវិញតែបានខេត្តនេះខេត្តនោះអូហើយអញ្ចឹងទៅអញ្ចឹងហើយចេញតែថ្ងៃនេះអញធေါ်នៅទីនេះហើយល្ងាចនៅវត្តប្រាសាទជើងតោងហើយក៏ចេញទៅដែរសូមលើកយកបន្ទសាលកាលឡើងពីធម្មទាននេះប្រកជួតតាមញាតទាំងឡាយក្នុងសង្សារវត្តរបស់អង្គលោកអ្នកស្រីប្រុសប្រសូរមកញាតទាំងឡាយនោះបានសម្រាប់ជាបន្ទសាលពីធម្មទានមួយចំណែកទៀតសូមបានសម្រាប់ឲ្យពុទ្ធទេវតាយកយៈមីយកបរិយយកអបាលលាក់កស្មាជាអ្នកវត្តណានៅបុណ្យនិងសូមនៅបានសម្រាប់នៅបុណ្យរបស់សាននេះមួយចំណែកទៀតសូមបានដល់ដូនតាជូខួតនិយាយអឹមទេនិយាយអឹមលេតក្រុមតាញាតទាំងឡាយអិសរាធិបតីមេដាធានទៀតតាមគុណទាំងអស់សូមបានសង្ឃប្រកបជួយប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនពុទ្ធពតអាយុវណ្ណៈសុខៈពលៈបាត់ទាំងឡាយ3បាត់មនុស្សបាត់ទេវតាអនាគតបានទៅសម្រាប់ព្រះពទានជាសមហាសវត្តរោគអមតៈរោគបានស្ដាប់ធម៌របស់ព្រះមេធាវីអង្គណាត្រឹមរបស់គ្រូវាភ្លឺបបណ្ដឹងហើយមិនដឹងទេសាសវាភ្លឺបបណ្ណាពាក្យបុរាណនៃលោកជេណាលោកជេណាជេអញ្ចឹងរុកគ្រូបាត់ទៅប្រយោជន៍គង់នៅនឹងសិស្សទាំងឡាយតែបើសិស្សមិនចេះថែរក្សាទេបន់ឲ្យតែគ្រូងាប់ហើយចែកតែទ្រពគ្នាអញ្ចឹងតែយករបស់គេមកលាញឡំរបស់ឯងរបស់ឯងទេឡំរបស់គេពាក្យបុរាណពេលខ្លះមិនពិរោះស្ដាប់ទេប៉ុន្តែបើស្ដាប់ឲ្យយល់ទៅភ្ញាក់រលឹកភ្ញាក់ខ្លួនភ្ញាក់ប្រាណដូចជាតួយ៉ាងបណ្ឌិតភាសាភិរមអ៊ូងុយអីជាដែរយើងលឺពាក្យគាត់ដូចជាមនុស្សស្រីអញ្ចឹងណាពេលខ្លះណាយើងឆៅគាត់នឹងប្រាប់មនុស្សស្រីតែអត់ទេកាលនោះគាត់អាណិតមនុស្សស្រីទៅវិញទេព្រោះមនុស្សស្រីកាលនោះមិនមែនធ្វើចវាយខាតចវាយស្រុកបានដូចឥឡូវអីរស់តែប្តីចិញ្ចឹមនោះថាមនុស្សប្រុសងាប់ស្រីលួងទេខំពីណាក៏ដោយអីក៏ដោយឲ្យតែប្រពន្ធចេះថ្នាក់ចេះថ្នមចេះបងចេះអ្នកជូនប្រសាអីទៅគឺបាត់ខឹងណាដល់បាត់ខឹងទៅគេអត់លែង
ដល់តែគេអត់លែងទៅគេចិញ្ចឹមទៅរមភាសាអ៊ូជាគ្រូចម្រៀងក្នុងស្រុកខ្មែរលើកពាក្យបដៅកូនអ្នកស្រែកិច្ចការជាពាក្យពីពិតហ្នឹងណាកំណត់នេះច្បាប់នេះឲ្យបានដឹងតាមខំប្រឹងឲ្យចេះគិតខ្លះមានកំណត់ឥតកំណត់ខ្លះមានជីវិតឥតប្រាជ្ញាខ្វះភាពស្មោះត្រង់គ្នាយើងវាដើមស្រួលទុកចិត្តបានតែមើលគោមានប្រុសមានស្រីមានក្មេងមានចាស់មានកន្លោះមានកមុំក៏មិនចេះគ្រោះថ្នាក់អីទេឥឡូវមិនកើតទេបដ ாய் មិនកើតទេព្រោះតែលំហូរត្រង់នឹងហើយដែលជាលំហូររបស់គេមកនោះដល់តែលំហូររបស់គេយើងប្រកាន់របស់គេច្រើនពេកធ្វើឲ្យយើងនេះបាត់អ្វីដែលជាអត្តសញ្ញាណខ្លួនឯងព្រោះប្រជាពលរដ្ឋកម្ពុជាជាប្រជាពលរដ្ឋដែលមានភាពស្មោះត្រង់និងស្លូតត្រង់ណាភាពស្មោះត្រង់ក៏មានស្លូតត្រង់ក៏មានប៉ុន្តែមករយៈកាលចុងក្រោយនេះដោយសារតែវិបត្តិការហូរចូលនៃវប្បធម៌ដតេមកលឿនពេកដូចថ្នាំគីមីដែលចាក់ចូលសាច់យើងអញ្ចឹងវាធ្វើឲ្យយើងវង្វេងធាតខ្លួនឯងទាំងចាស់ទាំងក្មេងមករយៈមុននឹងវាហ្នឹងលោកណែឆ្នាំហ្នឹងបើគុំតថៃគេចោះសង្គ្រាមជារបស់ថៃមានភ្នាក់រលឹកអីបន្តិចបន្តួចបែបនៅតែចុងនៅតែដូចប្រហែលឆ្នាំមុនហ្នឹងពោលប្រហែលឆ្នាំមុនយើងក៏លេទៅតាមវត្តចាប់ផ្ដើមបាត់មនុស្សតែមនុស្សតកគ្នាកន្លែងបាញ់ទឹកណែហើយអាវប្បធម៌បាញ់ទឹកនោះមិនមែនជារបស់យើងទេវាជារបស់គេអញ្ចឹងសួរថាមនុស្សទៅយឹតយងវប្បធម៌ខ្លួនឯងមានប្រមាណអ្នកហើយទៅយឹតយងវប្បធម៌គេទៅជួយសាទរវប្បធម៌គេមានប្រមាណអ្នកហើយបំណងគ្នាចេះតែអញ្ចឹងដែរមិនក៏មិនរត់ទៅនៅឯថៃឯអស់ទៅស្រួលបាត់អ្នកណាចេះរោរឿងទេទៅលេងគេឯងហ្នឹងទៅណ៎ណ៎ពេលខ្លះណាយើងខ្មាស់គេបើយើងក៏លេចថាឲ្យការខ្មាស់គេយើងមានភាពខ្មាស់គេខ្លះគេសួរថាបាយផ្ទះឯងលៀនមិនក៏មិនហូមម្ល៉េះក៏ចូលចិត្តតែដដែលបាយផ្ទះគេដល់ម៉ោងបាយតែបាយផ្ទះគេគឺថាម៉ោងខ្លួនឯងម្ល៉េះក៏មិនរដូវកាលដែលខ្លួនឯងធ្វើប្រពៃណីខ្លួនឯងមិនក៏មិនធ្វើចេះតែលើកបបធរគេមកលេងហ្នឹងវាយ៉ាងម៉េចណែចេះណែមិនអញ្ចឹងវាចម្រូងចម្រាសច្រើនណាស់ហើយខ្ញុំកណ្ដាលខ្ញុំមិនជាចោតប្រកាន់មិនស្ដីប្រទោសទេលោកទាំងឡាយថាសប្បាយវាសប្បាយហើយឃើញតែក្មេងៗគេលេងទឹកលេងអីលេងម្សៅអីហ្នឹងដែលក៏លេងថាសប្បាយហ្នឹងគឺឃើញសប្បាយអញ្ចឹងមែនហើយប៉ុន្តែសប្បាយខ្លះនាំឲ្យវិនាសនិងសប្បាយខ្លះនាំឲ្យចម្រើនយើងកប់បីកលែកមើលផងណាកុំព្រោះតែខ្លួនឯងធ្វើឲ្យជាតិយើងទាំងមូលសាបសូន្យវប្បធម៌ដែលជាញើសជាឈាមជាសាច់ជាស្បែកជាដួងព្រលឹងរបស់ពុទ្ធបរិសុទ្ធយើងនោះកប់បីយើងយកការសប្បាយរបស់យើងជួយលើកតម្កើងឲ្យពុទ្ធបរិសុទ្ធយើងគាត់ញញឹមចេញផងយើងមើលប្រាសាទបាយ័នដែលមានកំពូលព្រំញញឹមសពថ្ងៃញញឹមសិនខ្លោចយើងក៏លេចមើលថ្មប្រាសាទទៅឃើញ
ញញឹមសឹងខ្លោចតំណាងឲ្យដួងវិញ្ញាណពពកបរោះយើងមិនដឹងជាគាត់ឈឺចាប់ប៉ុណ្ណាទេដែលយើងសពថ្ងៃមិនបានរក្សាអ្វីដែលជាកេតនៈភ័ណ្ឌដែលគាត់បន្សល់ទុកឲ្យនោះដោយតែខ្ញុំកណាខ្ញុំចេះតែចំណាំនិយាយអញ្ចឹងណាបាននិយាយម្ដងហើយនៅវត្តមង្គលបញ្ញាថាកុំចេះតែអួតអាងអាថាសម្បូរបែបវប្បធម៌សម្បូរបែបវប្បធម៌សម្បូរបែបចេះតែអួតដល់ដល់អនុវត្តអត់មានអូតែចាប់ផ្ដើមឆ្លុះគេហើយណែខ្ញុំពូចខ្ញុំកើតណាទឹកដីខ្ញុំកើតណាស់ណាឯងមិនតន់ដឹងនៅឯណាផងទឹកដីខ្ញុំណាជាទឹកដីសម្បូរបែបវប្បធម៌តែដល់គេមកមើលដឹងវាសម្បូរមកអីមកវាយកប្រផុសអញទៅលេងហ្នឹងណែបើគេគិតតែបើគេឆ្លើយតបមកវិញអញ្ចឹងយើងមិនខ្មាស់គេណាស់គេយើងកុំបកកែតែសម្ដីគប្បីទៅជួយគ្នាណាជួយគ្នារក្សាជួយគ្នាលើកតម្កល់តម្កើងហើយវត្តដើរតួនាទីសំខាន់ណាស់ព្រះម្ចាស់ថ្លៃហើយយើងថាទេនាំគ្នាកសាងតែវត្តអត់ប្រយោជន៍ឥឡូវរដូវចូលឆ្នាំបើវត្តមិនឲ្យលេងមិនដឹងទៅរកកន្លែងណាលេងឲ្យស្រួលជាងវត្តទេបើវត្តមិនថែរក្សាប្រពៃណីទំនៀមទម្លាប់មិនដឹងទៅរកកន្លែងណាដើម្បីថែរក្សាប្រពៃណីទំនៀមទម្លាប់ទេវត្តដើរតួនាទីសំខាន់ណាស់អត់มันមានសន្តិភាពអញ្ចឹងតែយើងក៏បីតែប្រើពាក្យបែបនំក្នុងការរស់នៅក្នុងសង្គមមនុស្សទេមិនគួរទេលោកទាំងឡាយអីសូម្បីតែអ្នកដែលប្រព្រឹត្តអសន្តិភាពខ្លួនឯងនោះក៏សោកក៏រមែងមិនស្រឡាញ់អំពើជាអសន្តិភាពដែលដតេធ្វើមកលើខ្លួនដែរសូម្បីតែពួកគេនោះណាក៏ត្រូវការការឆ្លើយតបមកវិញនៃសន្តិភាពទឹកចិត្តមនុស្សគ្រប់គ្នាក្នុងលោកគឺត្រូវការសិលធម៌សុជីវធម៌សង្គមនឹងឯងអញ្ចឹងទើបខ្ញុំកណាខ្ញុំចេះតែចង់ឲ្យយើងទាំងឡាយបកកខ្លួនឲ្យនៅក្នុងប្រឡងធម៌សិលធម៌ក្នុងវិហារផងព្រោះលើលោកនឹងមានតាមលំដាប់ថ្នាក់ទាំងអស់វាមិនមានអ្វីដែលជាតឯងជាទូលអត់មានគូឬក៏គ្នាមកបន្តតំណែងទេវាសឹកតែរស់នៅអាស្រ័យគ្នាអញ្ចឹងហើយក្នុងការរស់នៅអាស្រ័យគ្នានេះយើងគប្បីអាស្រ័យដោយសិលធម៌ហ្នឹងព្រោះសង្គមដែលមានសិលធម៌គឺសង្គមដែលមានការរួមរស់ហើយសង្គមដែលមានការរួមរស់គឺសង្គមដែលមានការអភិវឌ្ឍហើយសង្គមដែលមានការអភិវឌ្ឍគឺសង្គមដែលមានភាពសុខសบายរុងរឿងយើងឃើញសម័យដែលអប់រំគ្នាដែលអសិលធម៌ទេយើងធ្លាប់ឃើញទេយើងក៏លេខទៅវិញទៅមើលខាងក្រោយ40ជាងឆ្នាំប្រវត្តិសាស្ត្រអបរិយយើងសង្គមដែលមានតែអីយកសម្លាប់មានអីយកទៅកាប់មានអីយកទៅដោតទៅចាក់តើសង្គមនោះយ៉ាងម៉េចវាពិបាកក្នុងការរស់នៅយ៉ាងម៉េចទៅអញ្ចឹងហើយយើងចង់បានសង្គមបែបនោះទេអត់បើយើងមិនចង់បានសង្គមបែបហ្នឹងវាត្រូវតែយើងធ្វើខ្លួនយើងឲ្យជាអ្នកមានសិលធម៌ក៏ពិតមែនហើយថាសង្គមត្រូវការអ្នកចេះដឹងតែបើចេះដឹងបើខ្វះសិលធម៌ក៏សង្គមនោះ
វានេះលឿនដែររាល់ថ្ងៃគុំតែមនុស្សនៅមានសិលធម៌នឹងហើយបានគេមិនទាន់បាញ់ក្របបរិវណ្ណនោះអីនោះបើមនុស្សអស់សិលធម៌គេដាក់ហើយគឺទៅតែបើមនុស្សនៅតែប្រឹងធ្វើអញ្ចឹងអញ្ចឹងទេតែដល់ដំណាក់កាលតែបាត់គុណធម៌នឹងអញ្ចឹងបំផាញលោកបានរលីតែបើសិនជាមនុស្សប្រកបដោយសិលធម៌มันจําบัดយកវត្ថុអស់នោះមកធ្វើជាអញ្ញាអីទេជាអញ្ញាអីទេគឺរស់នៅដោយសក្ដិតណាហើយអីបានគេផលិតអាវុធគេផលិតអាវុធព្រោះតែគេការពារមនុស្សដែលអសិលធម៌មកទន្ទ្រានជួបមនុស្សលើផែនដីនឹងប្រកបដោយសិលធម៌ទាំងអស់ទៅតើតែការពារនេះណាយើងមើលទ្វីប3ក្រៅពីទ្វីបយើងនេះអមរគូយានីទ្វីបពុកពេវិទេហទ្វីបជុំឧត្តរៈរុទ្វីបអីជាដើមទ្វីបទាំងអស់នោះមានតកាអវុធនេះណាមនុស្សមានច្រើនជាងយើងទៅទៀតតែសង្គមមនុស្សពួកនោះគេរស់នៅដោយសិលធម៌អញ្ចឹងហើយគេមិនត្រូវការអវុធអីសម្រាប់មកការពារផ្ទះអីបច្ចៈសោទេតែយើងនេះរស់នៅក្នុងសង្គមមនុស្សដែលច្រឡោកច្រឡំគ្នាដោយមនុស្សដែលបរិបូរដោយសិលធម៌ផងដែលមនុស្សដែលមិនបរិបូរដោយសិលធម៌ផងគឺត្រូវការការការពារនឹងឯងហើយសិលធម៌នេះក៏វាអាស្រ័យនឹងការចេះដឹងដែរអញ្ចឹងហើយទើបយើងក៏បីធ្វើជាអ្នករៀនតែដូចថាយើងចាស់ចាស់ទៅហើយថាវាឆ្លងផុតទៅហើយបីសិក្សារៀនសូត្រពីដល់បីដែលត្រូវអប់រំចិត្តហើយតែសម្រាប់មេងមេងយុវជនយុវនារីសង្គមកម្ពុជាយើងត្រូវការអស់លោកទាំងអស់គ្នាជាអ្នកចេះដឹងបានន័យថាជាអ្នករៀនសូត្រលោកទាំងអស់គ្នាកុំរំពឹងថាភ្លៀងនេះប្រាក់នឹងធ្លាក់ពីលើអាកាសយើងចូលបង្កើតនេះនឹងប្រាក់នោះដោយចំណេះដឹងរបស់យើងទេសង្គមដែលរឹងមាំទៅបានអាស្រ័យដល់យុវជនទាំងអស់គ្នាជាអ្នកសិក្សារៀនសូត្រហើយសិក្សារៀនសូត្រនោះមិនមែនគ្រាន់តែសិក្សារៀនសូត្រឲ្យចេះដើម្បីរកទទួលទានមកចិញ្ចឹមជីវិតខ្លួនឯងទេព្រោះថាបើយើងគិតតែបែបហ្នឹងមនុស្សគ្រប់គ្នានឹងរៀនទៅដើម្បីតែចិញ្ចឹមជីវិតទេអញ្ចឹងរឿងចិញ្ចឹមជីវិតនេះมันជាប្របាកទេมันរៀនក៏ចិញ្ចឹមនោះដែរតែរស់ក្នុងកម្រិតអីផ្សេងអញ្ចឹងតែសង្គមមួយដែលត្រូវការភាពរីកចម្រើនរុងរឿងទៅបានគឺអាស្រ័យលើយុវជនទាំងអស់រៀនដើម្បីជួយសង្គមខ្លួនឯងរៀនដើម្បីធ្វើខ្លួនឯងជាបំណែកមួយជាកោសិកាមួយទៅជួសជុលសង្គមដែលខ្វះខាតដូចថាសង្គមខ្វះសុជីវធម៌យើងត្រូវរៀនឲ្យចេះដឹងដើម្បីទៅបំពេញសុជីវធម៌សង្គមខ្វះខាតអ្នកដែលប្រព្រឹត្តអំពើយុត្តិធម៌យើងត្រូវមានចិត្តគំនិតថារៀនឲ្យចេះដឹងដើម្បីទៅបំពេញយុត្តិធម៌ឲ្យសង្គមសង្គមកំពុងតែពុកផុយវប្បធម៌សិលធម៌យើងក៏បីតរៀនដើម្បីធ្វើខ្លួនជា
កោសិកាមួយទៅជួសជុលសន្តិភាពលោកទាំងឡាយហើយប្រទេសមួយដែលល្អឲ្យឃើញអំពីអរិយភាពទៅបានគឺជាប្រទេសដែលមាននៅវប្បធម៌ច្រើនសម្បូរបែបហើយវប្បធម៌នោះបានន័យថាបុរាណមិនយឺតហើយសម័យមិនមែនជារបស់គេបានន័យថាអ្វីដែលជាឫសគល់របស់បុព្វបុរសដែលយើងហៅថាបុរាណយើងលើករំលើកយកមកប្រើហើយអភិវឌ្ឍឲ្យទាន់សម័យកាលហើយបើយើងអភិវឌ្ឍឲ្យទាន់សម័យកាលហើយចូលធ្វើការអភិវឌ្ឍនោះឲ្យទៅជារបស់យើងកុំឲ្យឃើញរបស់គេឧទាហរណ៍ថាលោកទាំងឡាយមានលុយកសាងផ្ទះវិឡាមួយតម្លៃ1លានដុល្លារចឹងផ្ទះ1លានដុល្លារនេះបើលោកឆ្នៃឲ្យតាមទំនើបនិយមបានតែសួរថាលោកទាំងឡាយឆ្នៃទៅលើចំណាយណាឆ្នៃទៅលើចំណាយរបស់គេឬឆ្នៃទៅលើចំណាយរបស់ខ្លួនឯងចំណាយរបស់គេដូចម្ដេចទៅចំណាយរបស់គេបើលោកទាំងឡាយទៅកសាងផ្ទះនោះជាម៉ូតអ៊ីតាលីអញ្ចឹង1លានដុល្លាររបស់លោកទាំងអស់គ្នាប្រកាសជាដាក់លើផែនដីនេះជាមរតកអ៊ីតាលីហើយវប្បធម៌អ៊ីតាលីហើយតែបើលោកទាំងឡាយឆ្នៃ1លានដុល្លារនេះធ្វើជាប្រភេទផ្ទះខ្មែរលោកទាំងឡាយប្រកាសជាសល់ចំណាយពលឹងរបស់ខ្មែរទៅលើដីខ្មែរហើយតែសួរថាចំណាយដូចគ្នាទេចំណាយដូចគ្នាតែគ្រាន់តែចំណាយមួយចំណេញគេនិងចំណាយមួយទៀតចំណេញមកជាតិខ្លួនឯងមកវប្បធម៌ខ្លួនឯងមកប្រពៃណីខ្លួនឯងអញ្ចឹងបងខ្ញុំពុកតាខ្ញុំចេះតែដាស់តឿនទៅរឿយៗថាលោកទាំងឡាយក៏បីពង្រួមពង្រួមគ្នាក៏បីជួយគ្នាក្នុងការជ្រោមនៅសិលធម៌វប្បធម៌របស់ខ្លួនប្រទេសមួយដែលរស់ទៅបានគង់វង្សទៅបានអាស្រ័យតែរឿងអស់នឹងឯងរឿងអស់នឹងនិយាយទៅស្រួលទេតែការធ្វើទៅវាលំបាកព្រោះគេមិនអាចជួយយើងទាំងអស់ហ្មងទេវាអាស្រ័យលើយើងនិងអាស្រ័យលើគេអ្នកជួយដែរតែគេជួយក្នុងកម្រិតណាបែបនេះដោយតែថ្ងៃហ្នឹងយើងទេវតាមិនដែរស្គាល់មុខផងទើបស្គាល់ថ្ងៃហ្នឹងគេជួយលុំលុំសិនទៅហើយតែយើងធ្វើបុណ្យឲ្យច្រើនទៅទេវតាគេស្គាល់មុខច្រើនជាងហ្នឹងទៅគេជួយចឹងទៅហើយលោកទាំងឡាយខ្ញុំក៏ណាខ្ញុំជាសាក្សីរស់ខ្ញុំក៏ណាខ្ញុំជឿជាក់លើគុណនៃព្រះរតនត្រ័យជឿជាក់លើអំពើល្អជឿជាក់លើទេវានុភាពក្នុងលោកខ្ញុំក៏ណាខ្ញុំមកដល់ថ្ងៃនេះប្រកបដោយយុសផងដោយសេរីផងដោយបរិវារផងព្រោះអាស្រ័យតែបុណ្យដែលបានសាសាងទុកនោះហើយអញ្ចឹងលោកទាំងឡាយកុំជឿថាការគោរពទេវតាគ្មានប្រយោជន៍នោះគឺមិនដូច្នោះទេការគោរពបូជាចំពោះទេវតាគឺប្រកបជាមានផលផលនោះឲ្យមកវិញក្នុងថ្ងៃខាងមុខយើងមិនមែនថាយើងទៅដាំដើមស្វាយថ្ងៃនឹងហើយវាផ្លែវាផ្កាទេម
គឺយើងដាំគឺយើងរំពឹងផលនៅថ្ងៃខាងក្រោយដូចគ្នាវិញឥឡូវយើងទើបតែស្គាល់គ្នាក្នុងថ្ងៃនេះស្អាប់តែស្គាល់គ្នាបានមួយថ្ងៃស្អែកឡើងសុំខ្ចីលុយគេឲ្យអត់មើលទៅអាមិនឲ្យច្រើនជាងឲ្យចុះបើយើងស្គាល់មួយឆ្នាំអីទៅខ្ចីគេទៅគេឲ្យទេឲ្យតែមិនតាន់ឲ្យច្រើនទេឲ្យបន្តិចសិនចុះបើស្គាល់10ឆ្នាំគេឲ្យខ្ចីច្រើនទេឲ្យច្រើនដែរបើគេមានហើយយើងមកវត្តល្អយ៉ាងណាមិញទេវតាដូចគ្នាដែរបើស្គាល់គេថ្ងៃហ្នឹងសុំឲ្យគេជួយភ្លាមគេមើលយើងសិនបើយើងធ្វើល្អយូរបន្តិចទៅគេជួយដែរជួយលំលំតែបើយើងយូរមែនតើឃើញថាយើងល្អមែនតើអាហ្នឹងគេជួយដោយជ្រុំជ្រែងយើងមកដូចតែមនុស្សអញ្ចឹងចឹងបានតែខ្ញុំកណ្ដាលខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយធ្វើសេចក្តីល្អឲ្យរឿយរឿយទៅព្រោះមានតែសេចក្តីល្អនឹងហើយដែលជួយយើងបានផ្លិតនេះបើសិនតែជួយលោកទាំងឡាយបានណាខ្ញុំកណ្ដាលខ្ញុំប្រកែកប្រហែលជាបង្គុលអាផ្លិតហ្នឹងទៅឲ្យគេដើរបក់ជំនួសហើយឲ្យផ្លិតហ្នឹងទៅជួយលោកទាំងឡាយតែវាធ្វើអញ្ចឹងមិនបានព្រោះវាអាស្រ័យនៅលើអំពើរបស់បុគ្គលម្នាក់ម្នាក់គឺបុណ្យអញ្ចឹងហើយទើបខ្ញុំកណ្ដាលខ្ញុំចង់ឲ្យលោកទាំងឡាយធ្វើបុណ្យឲ្យច្រើនហើយបុណ្យនោះមិនមែនតតែយើងយកលុយ10000ដុល្លារមកប្រគេនលោក1000លានអីទេត្រឹមសទ្ធាដែលយើងជាឆ្លាក្នុងគុណនៃព្រះត្រៃរតដែលយើងជាឆ្លាក្នុងគុណនៃមេដាបៃតាដែលយើងជ្រះថ្លាចំពោះបុគ្គលដែលបរិបូរដោយសិលគុណនិងបុគ្គលដែលបរិបូរដោយវៃកចសទ្ធិចាស់ឈ្មោះថាយើងទាំងឡាយបានសន្សំបុណ្យរួចសាច់ទៅហើយបានសាច់បុណ្យរួចសាច់ទៅហើយអញ្ចឹងលោកទាំងឡាយចង់បានបុណ្យទេអញ្ចឹងបានបុណ្យតិចទៀតយើងធ្វើបុណ្យទាំងអស់គ្នាហើយមានទៀនហើយនៅតិចទៀតយើងអុជទៀនទាំងអស់គ្នាឲ្យស្រស់គ្នាដើម្បីបូជាតែអត់តន់ឥឡូវឯងចាំតិចទៀតនឹងហើយចាំព្រះអង្គថាឲ្យអុជចាំយើងអុជហើយអុជម្នាក់មួយម្នាក់ម្ដៅម្នាក់ម្ដៅទុកមើលទៅគឺយើងពេលហ្នឹងដូចយើងនៅក្នុងវេលវ័នតពិភពអញ្ចឹងប្រច័ននោះឃើញអាចមាត់ប្រៃហើយក្ហមភ្លឺល្អដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡើងហើយតិចពលឺទៀនយើងក្នុងថ្ងៃនេះទៀតបូកជាមួយនឹងពលឺគោមពលឺកំជ្រួចទៀតធ្វើឲ្យបរិយាកាសក្នុងទីនេះជាមហាកុសលជាមហាបុណ្យជាមហាសិរីសួស្តីទេវតាទាំងឡាយរមែងចូលរួមយើងទាំងឡាយរមែងចេះក្លាអបអរអនុមោទនាទឹកទាំងឡាយកាច់ទឹកមុនទាំងអស់ទេងកលាទាំងឡាយកាយទេងកលាទាំងអស់ទីវិញកលាមុនទាំងអស់គ្រឿងលៀបគ្រឿងប្រើប្រាស់របស់លោកទាំងឡាយហើយលោកទាំងឡាយប្រាថ្នាអីសូមបានសម្រេចនឹងទៅក្នុងពេលបន្តិចទៀតនឹងរមែងបញ្ជាឲ្យសេនាបតីរបស់ខ្លួនមកត្រួតលោកម្ដងថ្ងៃ7កើត7រោចឲ្យសេនាថ្ងៃ8កើត8រោចរមែងឲ្យ
សេនាបតីមកត្រួតថាមនុស្សធ្វើបន់បានប្រមាណហើយអ្នកណាធ្វើបន់ខ្លះគេយកតរិកានៅធម្មសភានិឋានត្រៃត្រង់ពិភពចំណាយថ្ងៃ14កើតនិង14រួចទេវតារំលែងបញ្ជានៅបុត្រខ្លួនឯងផ្ទាល់ដែលមានឈ្មោះថាអិនតូអិនតូទាំង91អង្គពួកទេវតាដែលថែរក្សាលោកនេះមាន4អង្គគឺប្របាទខត្តរដ្ឋៈរូបកៈវរលហកៈនិងប្របាទកុវេរៈវិសវណ្ណរាជាទាំង4អង្គនេះជាទេវតារក្សាលោកហើយដីនេះហើយក្នុង1អង្គគាត់មានកូនគាត់ជាប្រុសនឹង91អង្គហើយក្នុង91អង្គនឹងមានឈ្មោះថាអន្តៈអន្តៈដូចគ្នាហៅម្ដងបាន91អត់ប្របាក់ព្រើណាបើតែហៅឈ្មោះកឈ្មោះខនោះប្របាក់ហៅក្នុង1អង្គ91ហៅតែអន្តៈមួយមកទាំងអស់អញ្ចឹងក្នុងថ្ងៃ14កើតនឹងគាត់ប្រើឲ្យកូនគាត់14កើត14រួចមកទូតលោកថាអ្នកណាធ្វើបុណ្យបានប៉ុណ្ណាអ្នកណាធ្វើបាបប៉ុណ្ណាចំណាយក្នុងថ្ងៃ15កើតនៅថ្ងៃ15រួចក្នុងថ្ងៃនេះថ្ងៃអី15កើតពេញបរមីគឺស្ដេចទេវតាទាំង4នោះរមែងមកខ្លួនឯងអត់ប្រើអ្នកណាទៀតទេមកខ្លួនឯងដើម្បីពិនិត្យមើលថាលោកនេះមនុស្សសាងល្អបានប្រមាណហើយមនុស្សគ្រប់មេដាបៃតាបានប្រមាណហើយដើម្បីយកឈ្មោះទាំងអស់នោះទៅរៀបការជូនសកៈទេវរាជគឺស្ដេចទេវតាដែលមានឈ្មោះថាប្រអិននឹងឯងនៅត្រៃតាំងពិភពឲ្យជ្រាបហើយទេវតារមែងប្រកាសអញ្ញាថាបុគ្គលនោះជាបុគ្គលមានសិលហើយបុគ្គលនោះជាបុគ្គលមានកតញ្ញូគោរពដឹងគុណចំពោះមេដាបៃតាហើយទេវតាទាំងឡាយយក្សទាំងឡាយនាគទាំងឡាយគ្រុឌទាំងឡាយនៅឯដោអាកាសក្តីនៅលើផែនដីក្តីក៏បីថែរក្សាបុគ្គលនោះដោយឧបាយដោយពិសេសចុះអាស្រ័យហេតុនេះទេទើបខ្ញុំបកណាខ្ញុំម្ចាស់អញ្ជើញឲ្យលោកទាំងឡាយមកចូលធ្វើបុណ្យពេលនេះអញ្ជើញដោយហេតុណាអញ្ជើញដោយហេតុមិនចេញពីព្រឹកចាំល្ងាចចាំចេញមកធ្វើបុណ្យទាំងអស់នេះនឹងបុណ្យទាំងអស់គ្នាហើយអញ្ចឹងទាំងចាស់ទាំងក្មេងទាំងអ្នកឈឺទាំងអ្នកជាធ្វើបុណ្យហើយថ្ងៃនេះតន់ទេវតាស័កធំធំនៅជាពិសេសស្ដេចទេវតាទាំង4លោកយាងមកវិនិច្ឆ័យមើលលោកសួរថាគាត់មកឃើញយើងទេពងអង្គុយហ្នឹងប្រកបតែឃើញហើយអញ្ចឹងហើយបើទេវតាស័កធំធំមករោគដែលកើតឡើងពីអមនុស្សបៀតបៀននៅក្នុងខ្លួនយើងអមនុស្សស័កតូចតូចរមែងថយក្រោយហើយមិនហ៊ាននៅចិត្តទេរោគដែលកើតឡើងពីសិលពួកវិជ្ជាធរបៀតបៀនក្តីពួកចេះមន្តអាគមខ្មៅប្រើប្រាស់បៀតបៀនក្តីក៏រងសាបរលៀបដល់អានុភាពនៃពុទ្ធានុភាពធម្មានុភាពសង្ឃានុភាពដែលយើងគោរពនិងអំណាចទេវានុភាពចំពោះទេវតាដែលមានស័ក្តិធំបន្តិចទៀតយើងនឹងប្រកាសទេវតាទាំងអស់គ្នាអញ្ជើញទេវតាអង្គណាដែលស័ក្តិធំធំមានសកៈទេវរាជមានចលរដ្ឋទេវបុត្រមហារដ្ឋទេវបុត្រអនេកវណ្ណយុសទេវបុត្រមហារាជទាំង4ឬក៏សេនាបតីរបស់ស្ដេចវេស្សវរមានអន្តោសោមោវរណោចក្ខាធ្វាជោបជាបតិចន្ទនោកាមសេដ្ឋោចកណុកណ្ឌុណកណ្ឌុចៈហៅមកទាំងអស់មហាកលាឡាវកៈអីហ្នឹងអញ្ជើញមកទាំងអស់ដើម្បី
ឲ្យមកធ្វើបុណ្យជាមួយយើងហើយអនុមោទនាបុណ្យអំពីយើងហើយជួយរក្សាយើងដល់អំពើល្អដែលយើងបានធ្វើថ្ងៃហ្នឹងព្រោះទេវតាទាំងឡាយមិនមែនកន្លែងឲ្យទានទេទេវតាទាំងឡាយមិនមែនជាកន្លែងដែលបរិច្ចាគមិនមែនជាកន្លែងដែលធ្វើទុក្ករកិរិយាអីទេតែទេវតាទាំងឡាយធ្វើបុណ្យបានគឺទេវតាទាំងឡាយនោះអាស្រ័យតាមថែរក្សាការពារមនុស្សដែលប្រព្រឹត្តល្អអញ្ចឹងបើយើងបានប្រព្រឹត្តល្អហើយដោយកាយដោយវាចាហើយអញ្ចឹងទេវតាទាំងឡាយរមែងតាមថែរក្សាយើងហើយអញ្ចឹងទេវតាទាំងឡាយតាមថែរក្សាយើងដោយអានុភាពណាយើងទាំងឡាយអាស្រ័យដោយអានុភាពនោះបើភ័យណាដែលកើតឡើងត្រូវដល់ជីវិតភ័យនោះឲ្យវាធ្លាក់មកនៅត្រឹមតែជំងឺតម្កាត់បើភ័យណាកើតដល់ជំងឺតម្កាត់ភ័យនោះក៏សូវបីវិលបាត់ទៅតែអញ្ចឹងណាព្រោះគេមិនអាចជួយយើងទាំងអស់ហ្មងទេវាអាស្រ័យលើយើងនិងអាស្រ័យលើគេអ្នកជួយដែរតែគេជួយក្នុងកម្រិតណាតែប៉ុណ្ណេះដូចតែថ្ងៃហ្នឹងយើងទេវតាម្ដាយស្គាល់មុខផងទៅស្គាល់ថ្ងៃហ្នឹងគេជួយលុំលុំសិនទៅហើយតែយើងធ្វើបុណ្យឲ្យច្រើនទៅទេវតាគេស្គាល់មុខច្រើនជាងហ្នឹងទៅគេជួយចឹងទៅហើយលោកទាំងឡាយខ្ញុំក៏ណាខ្ញុំជាសាក្សីរស់ខ្ញុំក៏ណាខ្ញុំជឿជាក់លើគុណនៃព្រះរតនត្រ័យជឿជាក់លើអំពើល្អជឿជាក់លើទេវានុភាពក្នុងលោកខ្ញុំក៏ណាខ្ញុំមកដល់ថ្ងៃនេះប្រកបដោយយុសផងដោយសេរីផងដោយបរិវារផងព្រោះអាស្រ័យតែបុណ្យដែលបានសន្សំទុកនោះហើយអញ្ចឹងលោកទាំងឡាយកុំជឿថាការគោរពទេវតាគ្មានប្រយោជន៍នោះគឺមិនដូច្នោះទេការគោរពបូជាចំពោះទេវតាគឺប្រកបជាមានផលផលនោះឲ្យមកវិញក្នុងថ្ងៃខាងមុខយើងមិនមែនថាយើងទៅដាំដើមស្វាយថ្ងៃហ្នឹងហើយវាផ្លែវាផ្កាទេគឺយើងដាំគឺយើងរំពឹងផលនៅថ្ងៃខាងក្រោយដូចគ្នាវិញឥឡូវយើងទើបតែស្គាល់គ្នាក្នុងថ្ងៃនេះស្អាតតែស្គាល់គ្នាបានមួយថ្ងៃស្អែកឡើងសុំខ្ចីលុយគេឲ្យអត់មើលទៅអាមិនឲ្យច្រើនជាងឲ្យចុះបើយើងស្គាល់មួយឆ្នាំអីទៅខ្ចីគេទៅគេឲ្យទេឲ្យតែមិនតាន់ឲ្យច្រើនទេឲ្យតិចសិនចុះបើស្គាល់ដល់10ឆ្នាំគេឲ្យខ្ចីច្រើនទេឲ្យច្រើនដែរបើគេមានហើយយើងមកវត្តល្អយ៉ាងណាមិញទេវតាដូចគ្នាដែរបើស្គាល់គេថ្ងៃហ្នឹងសូមឲ្យគេជួយភ្លាមគេមើលយើងសិនបើយើងធ្វើល្អយូរតិចទៅគេជួយដែរជួយលុំលុំតែបើយើងយូរមែនតើឃើញថាយើងល្អមែនតើអាហ្នឹងគេជួយដោយជ្រុំជ្រែងយើងមកដូចតែមនុស្សអញ្ចឹងអញ្ចឹងបានតែខ្ញុំកណ្ដាលខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយធ្វើសេចក្តីល្អឲ្យរឿយរឿយទៅព្រោះមានតែសក្តីល្អនឹងហើយដែលជួយយើងបានផ្លិតនេះបើសិនតែជួយលោកទាំងឡាយបានណាខ្ញុំកណាខ្ញុំប្រកែកប្រហែលជាបង្គុលអាផ្លិតហ្នឹងទៅឲ្យគេដើរបក់ជំនួស
ហើយឲ្យផ្លិតនឹងតើជួយលោកទាំងឡាយតែវាធ្វើអញ្ចឹងមិនបានព្រោះវាអាស្រ័យនៅលើអំពើរបស់បុគ្គលម្នាក់ម្នាក់គឺបុណ្យអញ្ចឹងហើយទើបខ្ញុំកណ្ដាលខ្ញុំចង់ឲ្យលោកទាំងឡាយធ្វើបុណ្យឲ្យច្រើនហើយបុណ្យនោះមិនមែនតើតែយើងយកលុយ 10,000 ដុល្លារមកប្រគេនលោក 1,000 លានអីទេត្រឹមសទ្ធាដែលយើងជាថ្លាក្នុងគុណនៃព្រះត្រៃរតន៍ដែលយើងជាថ្លាក្នុងគុណនៃមេដាបៃតាដែលយើងជាថ្លាចំពោះបុគ្គលដែលបរិបូរដោយសិលគុណនិងបុគ្គលដែលបរិបូរដោយវេកិច្ចសទ្ធាចាឈ្មោះថាយើងទាំងឡាយបានសន្សំបុណ្យរួចសាច់ទៅហើយបានសន្សំបុណ្យរួចសាច់ទៅហើយអញ្ចឹងលោកទាំងឡាយចង់បានបុណ្យទេអញ្ចឹងបានបុណ្យតិចទៀតយើងធ្វើបុណ្យទាំងអស់គ្នាហើយមានទៀនហើយនៅតិចទៀតយើងអុជទៀនទាំងអស់គ្នាឲ្យស្រស់គ្នាដើម្បីបូជាតែអត់តន់ដល់ឡូវឲ្យចាំតិចទៀតនឹងឲ្យចាំព្រះអង្គថាឲ្យអុជចាំយើងអុជហើយអុជម្នាក់មួយម្នាក់ម្ដៅម្នាក់ម្ដៅຕົកមើលទៅគឺយើងពេលហ្នឹងដូចយើងនៅក្នុងវេលវ័នតពិភពអញ្ចឹងប្រច័ននោះឃើញអាចមាត់ប្រៃហើយក្ហមភ្លឺល្អដូចជាពណ៌នៃមាសញ៉ាំងប្រតិពីភ្លឺស្វាងឡើងហើយតិចពន្លឺទៀនយើងក្នុងថ្ងៃនេះទៀតបូកជាមួយនឹងពន្លឺគោមពន្លឺកំជ្រួចទៀតធ្វើឲ្យបរិយាកាសក្នុងទីនេះជាមហាកុសលជាមហាបុណ្យជាមហាសិរីសួស្តីទេវតាទាំងឡាយរមែងចូលរួមយើងទាំងឡាយរមែងចេះថ្លាអបអរអនុមោទនាទឹកទាំងឡាយកើតជាទឹកមុនទាំងអស់ពេញកលាទាំងឡាយកើតជាពេញកលាទាំងអស់ទីពេញកលាមុនទាំងអស់គ្រឿងលៀបគ្រឿងប្រើប្រាស់របស់លោកទាំងឡាយហើយលោកទាំងឡាយប្រាថ្នាអីសូមបានសម្រេចនឹងទៅក្នុងពេលបន្តិចទៀតនឹងអញ្ចឹងមកពីវត្តអស់នៅហ៎បើគាត់មកអស់ហើយយើងចាប់ដើមដែរងាយចាប់ផ្ដើមដើម្បីបានរົບនៅវិធីបុណ្យបុគ្គលដែលធ្វើទៅប្រស្ចាននឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងស្រវឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្ដីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្ដីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្ដីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរព្រះមហាក្សត្រពីបុរាណព្រាហ្មណ៍កវីបណ្ឌិតពីបុរាណលោកគិតឃើញថាការបដិវត្តផ្លាស់ប្ដូរផ្នត់កំណត់សាសនានេះបើមិនពង្រួបពង្រួមឲ្យត្រឹមត្រូវទេនឹងធ្វើឲ្យមហានគរនេះចុះទន់ខ្សោយព្រោះអាស្រ័យតែបរិស័ទនៃសាសនានិងនិកាយមួយមួយមានភាពចម្រុងចម្រាស់គ្នាមិនសំប្រកបគ្នាទេពលោកអ្នកប្រាជ្ញបណ្ឌិតកវីជាពិសេសព្រះមហាក្សត្រពីបុរាណកាលលោកនឹកឃើញដល់ហេតុនោះទើបបានលោកពង្រួមពង្រួមសាសនាទាំង3សាសនាជីខាងដើមឲ្យទៅជាប្រពៃណីសាសនាកណ្ដាលឲ្យទៅជាទំលៀមទម្លាប់ក្រោយមកសាសនាព្រះពុទ្ធសាសនានេះជាសាសនាគោលដែលយើងគួរគោរពហើយសាធុវជនប្រុសស្រីទាំងឡាយហើយថ្វីត្បិតថាពុទ្ធសាសនាបង្រៀនឲ្យដឹងថាសភាវៈទាំងឡាយសូន្យអាស្រ័យ
ហេតុបច្ច័យវិបាករបស់កម្មមាននៅភាពមិនសារៈក្នុងលោកនេះជាលោកមិនសារៈពុទ្ធសាសនាជាវិស័យរបស់ព្រះអរិយបុគ្គលជាវិស័យរបស់បុគ្គលដែលមានដំណើររលាស់ខ្លួនចេញចាកទុក្ខចេញចាកវណ្ណៈនេះទើបបុគ្គលទាំងអស់នោះព្រះអង្គបានមើលឃើញថាលើលោកនេះកំថាឡាយត្រឹមតែសម្បត្តិមនុស្សទោះទេវតាក្តីទោះព្រហ្មលោកក្តីសឹកតែជាទីឥតសារៈព្រោះរោគនៅទីបំផុតមិនមានទីបំផុតមានអាស្រ័យបដិបទាប្រកបដោយអង្គ8មានព្រះនិព្វានជាដើមនេះជាផ្លូវនេះជាទ្រឹស្ដីការបង្រៀនរបស់ពុទ្ធសាសនាតែចំណែកយើងជាកុលបុត្រកុលធីតាក្នុងកម្ពុជារដ្ឋនេះថ្មីត្បិតថាលើកដំកំដំកើងព្រះពុទ្ធសាសនាដែលជាពាក្យទូន្មានរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូមែនតែឈាមផ្នត់គំនិតរបស់ពួកយើងមិនបានដើរលើផ្លូវរំលោះទុកទេយើងនៅជាប់នឹងទុកព្រោះបារមីយើងនៅទន់ទាបនៅខ្សោយយើងនៅអាស្រ័យការហូបចុកការទទួលទានការប្រកបរបរចិញ្ចឹមជីវិតនៅការត្រូវការក្តៅត្រជាក់នៅការនៅត្រូវការផ្អែមជូរហឹរជាដើមព្រោះយើងមិនទាន់បានសន្សំនៅអភិន្នហាបារមីដើម្បីជាផលជាផ្លូវឡើងទៅកាន់ត្រៃនេះត្រៃលោកគឺសំពៅដែលដឹកមនុស្សឲ្យទៅកាន់ទ្វាអមតៈរូបព្រះនិព្វាននោះទេយើងនៅជាប់ដោយទុកក្នុងវត្តដាក់មានជាប់ដោយទិដ្ឋិមានជាប់ដោយអវិជ្ជានិងតណ្ហាមាននៅអបាទានការប្រកាន់ខ្ជាប់ដោយអ្នកប្រាជ្ញទាំងឡាយលោកនឹកឃើញអំពីហេតុបែបនេះហើយទើបលោកពង្រួមពង្រួមជំនឿសាសនាទាំងអស់នោះឲ្យជ្រកកោនឲ្យរួមរស់ក្នុងគ្នាទៅលោកទាំងឡាយបុណ្យនិងបាបល្អនិងអាក្រក់អាស្រ័យលើបុគ្គលដែលធ្វើហើយសាងហើយនឹងទទួលផលបានយ៉ាងនោះបុគ្គលដែលធ្វើទៅប្រាសចាកនឹងសិល5មានការសម្លាប់លួចកុហកការប្រព្រឹត្តខុសក្នុងកាមការប្រព្រឹត្តនៅគ្រឿងសវឹងជាដើមបុគ្គលនោះទោះក្នុងសាសនាណាក៏ដោយទោះរត់ទៅជ្រកក្រោមព្រហ្មញ្ញសាសនាក្តីរត់ទៅជ្រកក្រោមសាសនាព្រលឹងក្តីរត់ទៅជ្រកក្រោមពុទ្ធសាសនាក្តីក៏បុគ្គលនោះមិនគេចផុតអំពីអបាយភូមិដែរតែបើលោកទាំងឡាយប្រកបដោយអង្គ8ជាផ្លូវដែលព្រះដែលមានវិភាកព្រះអង្គប្រកាសសម្ដែងជាផ្លូវត្រូវជាផ្លូវមិនវង្វេងជាផ្លូវរួចចាក់ទុកទោះលោកទាំងឡាយនៅក្រោមដំបូលនៃសាសនាណាក៏លោកទាំងឡាយមិនសយត់ចុះទៅកាន់អបាយភូមិដែរមានពាក្យដែលភិក្ខុមួយរូបទូលសួរព្រះតមានវិភាកថាសាសនាដតីសត្វតែពលប្រកាសខ្លួនថាជាអស្ចារ្យពលប្រកាសខ្លួនថាជាព្រះអរហន្តតែយើងនឹងសម្គាល់សាសនានោះបានដូចម្ដេចព្រះតមានវិភាកព្រះអង្គពលតបជាមួយនឹងពុទ្ធដីកាយ៉ាងនេះថាមនីរភិក្ខុសាសនាណាក៏ដោយឲ្យតែប្រកបដោយអង្គ8មាននៅអថង្គិកមគ្គជាផ្លូវដែលប្រកបដោយអង្គ8នោះមានហេតុមានបច្ច័យយ៉ាងណាសាសនានោះសឹកតែជាសាសនាដែលត្រូវ
ក៏បីដល់ការគោរពបូជាព្រមទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនព្រមទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនទេវតាទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយចេញពីពុទ្ធសាសនាក៏ច្រើនមនុស្សទាំងឡាយមិនចេញពីពុទ្ធសាសនាក៏ច្រើនព្រោះហេតុអ្វីព្រោះហេតុថាសពតិសួទេវលោកមិនមែនស្ថិតនៅក្នុងតែពុទ្ធសាសនាមួយទេឲ្យតែបុគ្គលគិតត្រូវធ្វើត្រូវប្រកបរបរចិញ្ចឹមជីវិតត្រូវសម្ដីត្រូវព្យាយាមត្រូវមានការតម្កល់ចិត្តត្រូវបុគ្គលទាំងឡាយនោះឈ្មោះថាជាបុគ្គលបានដល់នៅផ្លូវគឺយានដែលឆ្ពោះទៅកាន់ព្រះនិព្វានហើយព្រះពោធិសត្វទាំងឡាយព្រះអង្គសន្សំបារមីក្រៅពុទ្ធសាសនាក៏មានសន្សំបារមីក្នុងពុទ្ធសាសនាក៏មានជាពុទ្ធិការកធម៌ទើបព្រះអង្គបានគ្រប់ឥតខ្វះឥតចន្លោះបានទៅដល់ត្រាយអមតៈរូបគឺព្រះនិព្វានព្រះអង្គបានត្រាស់ដឹងនៅសម្មាសម្ពុទ្ធិញ្ញាណជាញ្ញាណខ្ពស់ឯងរកបុគ្គលណាមកប្រៀបផ្ទឹមស្មើដោយព្រះអង្គគ្មានមិនថាមនុស្សមិនថាទេវតាអាស្រ័យដូចនេះហើយខ្ញុំបកុលាខ្ញុំម្ចាស់សូមទូលប្រគេនធរណីការបកុលាគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមទាំងអស់ជាទីរាប់អានថាបួលគ្នាធ្វើបុណ្យទៅបួលគ្នារៀនធម៌ព្រះអង្គទៅអប់រំរក្សាសិលចម្រើនសមថៈវិបស្សនាទៅអាហ្នឹងឯងទូកក្បូនទៅរកកោះរកត្រើយស្អីជាកោះជាត្រើយគឺជាព្រះនិព្វានដែលជាបរមសុខរួចផុតចាកទុក្ខអញ្ចឹងគឺយើងមានសិលជាទូកមានទានជាស្បៀងមានភាវនាជាត្រីវិស័យប្រព្រឹត្តទៅដើម្បីកុំឲ្យវង្វេងទៅនឹងឯងដែលយើងបបួលគ្នាទាំងអស់គ្នាណាហើយយើងរវល់តែស្អប់គ្នាណាណាទៅបង្កើតកិលេសឲ្យខ្លួនឯងណាណាទៅបង្កើតវត្តដាក់នឹងឲ្យខ្លួនឯងយោវាអត់មានទេអញ្ចឹងនៅពេលដែលយើងមានណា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 មកជាអារម្មណ៍យើងមានតែមេត្តាករុណាដើម្បីថាត្រូវធ្វើទានក៏ទានទៅសើក៏សើទៅសង្គ្រោះក៏សង្គ្រោះទៅសង្គ្រោះដោយបច្ច័យ4ហើយសង្គ្រោះដោយធម៌ទៀតពីព្រោះមានតែធម៌ទេដែលអាចជួយឲ្យបានចេះដឹងហើយរួចផុតចាកទុកប្រទេសកម្ពុជាយើងគេបំផ្លាញច្រើនដងហើយក្នុងឆ្នាំ1140ចាមបានចូលទន្ទ្រានឈ្លានពានដឹកទំតិចក្បួនខ្នាតប្រទេសស្ទើរតែអស់ក្រោយមកបានមកវិញក្រោយមកទៀតសៀមវាយចូលដល់អង្គរប្រមូលទៅនៅក្បួនខ្នាតអស់ទៀតក្រោយមកដល់សម័យលង្វែកប្រកូណាក្រោមការដឹកនាំដោយឈ្លាសវៃប៉ិនប្រសពរបស់ប្រកូណាព្រះបាទអង្គចន្ទរាជាព្រះអង្គឈ្លាសព្រះអង្គបានប្រមូលអ្នកប្រាជ្ញតាមបណ្ដារាជនីខេត្តផ្សេងៗឲ្យមកជួបជុំគ្នាចងក្រមនៅក្បួនខ្នាតទុកដាក់ក្នុងបន្ទាយបានកសាងវត្តដែលជុំវិញនេះវត្តមាន100តម្កល់ក្បួនខ្នាតក្នុងនោះក្រោយមកសម្ដេចព្រះនរេនសូរព្រះអង្គវៃមកបែកដងវែកប្រមូលទៅអស់ទៀតខ្មែរនៅសល់អីក្បួនខ្នាតគេប្រមូល3ដងហើយចាមមិនប្រមូលទេដុតសៀមវៃចូលម្ដងទៀតប្រមូលដល់តែប្រមូលពីនគរនៅតាមខេត្តដល់ខេត្តប្រមូលបដាក់លង្វែកដល់គេវៃលង្វែកបែកមួយទៀតមានសល់អីទៀតអត់សល់ទេ
អត់សល់ទេមកសួរបន្តិចតែសល់ឬមិនសល់សល់សល់តាណាសល់តាមវត្តដែល100ដែលព្រះអង្គកសាងគេប្រមូលតែពីប្រទេសអីតែតាមវត្តអត់បានប្រមូលអញ្ចឹងវត្តដែរតួសំខាន់អញ្ចឹងដែរពេលដែលសល់ក្បួនសត្រានឹងវត្តទៅបុរាណបង្កើតសាលាឲ្យនៅនឹងវត្តអញ្ចឹងសះពីដើមចេញពីវត្តមេឃុំកូនសះវត្តមេស្រុកកូនសះវត្តរដ្ឋមន្ត្រីកូនសះវត្តព្រោះប្រព័ន្ធអប់រំចេញពីវត្តដល់អញ្ចឹងទៅសជីវធម៌ប្រពៃណីទំនៀមទម្លាប់របស់ថ្នាក់ដឹកនាំតាំងពីក្រមជាតិរហូតដល់ជាតិចេញពីវត្តកំណត់បញ្ញវន្តចេញពីវត្តអញ្ចឹងធ្វើឲ្យសង្គមក្នុងសម័យនោះរុងរឿងរហូតដល់សម័យក្រោយមកដោយសារតែកម្លាំងសាមគ្គីចេញពីវត្តច្រើនពេកយើងបិទភ្នែកទៅមើលអាសង្គ្រាមឆាប់សង្គ្រាមឆាប់ណាដើមចេញពីវត្តដែរដល់អញ្ចឹងហើយទើបគេបំបែកវត្តឲ្យនៅផ្សេងសាលារៀននៅផ្សេងក្រោយមកទាំងពីរនេះមិនចូលរួមសហការគ្នាទេរហូតតែធ្វើឲ្យធ្លាក់ចុះធ្លាក់រហូតមកបាត់ត្រឹមណា4ឆ្នាំបាត់ត្រឹមណាបាត់ត្រឹមសម័យអង្គការមហាលោតផ្លោះក្បួនសត្រាបាត់ចេញអស់ហើយតែនៅនឹងវត្តដល់តែគេវាយវត្តទៀតបាត់ក្បួនខ្នាតបាត់ប្រពៃណីក្រោយមកពង្រួមគ្នារើសពីនេះបន្តិចពីនោះបន្តិចយកមកចងយកមកច្បាក់យកមករឹតបានសំបីតែព្រាមបាគូបែកពីឆ្នាំចុងមកឆ្នាំ93រត់ដបោកបានប្រមាណ10បាត់ទៅ2ហ្នឹងហើយក្រោយមក2ហ្នឹងបានបង្កើតកូនបាន10ណាហ្នឹងហើយសាច់ជ្រាវយើងគិតមើលឲ្យប្រទេសរាជានិយមដែលមានអំណាចលើសលាវលើសសៀមក្នុងសម័យសង្គមរាជនិយមរើសបានព្រាមបាគូតា2ហើយ2ហ្នឹងមិនដឹងឲ្យកូនព្រាមមិនមែនព្រាមទៀតអឺហ្នឹងហើយយើងគិតមើលកំសត់កំរប៉ុណ្ណាហើយដល់ពេលវិខុសសំអត់ត្មងមានរើសបានពីណាមួយទេបាន7អង្គដំបូងក្នុងនោះមានសម្ដេចប្រសង្គរាជសម្ដេចប្រសង្គរនយោបាយបច្ចុប្បន្នដែលសាលទីព្រះអង្គនឹងទៀតជាស្ថាបនិកប្រសង្គឡើងវិញអញ្ចឹងយើងគិតមើលទៅតែកំសត់កំរប៉ុណ្ណាក្នុងការបែកបាក់ឆ្លោះតោះតែគ្នាតាមហេតុដែលគេញាក់ដែលគេទាញដែលគេកំពក់យើងហ្នឹងយើងមិនបាច់បង្កើតចាស់អីទេយើងគ្រាន់តែរក្សាចាស់ទៅមហោរីមិនក្រោម5000បាត់ទេចេះអស់ឥឡូវមួយជាន់ចេះច្រៀងឥឡូវ2ជាន់ចេះច្រៀងឥឡូវ3ជាន់ចេះច្រៀងឥឡូវ4ជាន់ចេះច្រៀងឥឡូវមហោរីសក្តិមហោរីចេះអស់ឥឡូវចេះមិនអស់ទេអញ្ចឹងឯងមិនបាច់បង្កើតចាស់ទេខែតែចាស់ឲ្យតែគ្រប់ឲ្យតែនៅអស់ហ្នឹងវាគ្រប់គ្រាន់ហើយចំណែករបស់ថ្មីបង្កើតទៅចោះតាមសម័យកាលតែសូមឲ្យបង្កើតនៅក្នុងក្របខណ្ឌមួយដែលអាស្រ័យនឹងវប្បធម៌ប្រពៃណីដូចអញ្ចឹងរាជនីហ្នឹងមិនចាស់ឯណាថ្មីហ្នឹងមិនអញ្ចឹងនេះឡើយនេះធ្វើថ្មីមែនទេតែបង្កើតថ្មីសមស្របទៅតាមប្រពៃណីមិនអញ្ចឹងរបស់ហ្នឹងរស់ទៅស្លាប់វារស់ព្រោះខ្មែរយើងទោះតែក្នុងលក្ខណៈណាក៏មិនចោលប្រពៃណីដែរហើយជំនឿ
ខ្មែរតតែសម្លាប់ឯអស់បើຕົកតែមួយក៏នៅតែជឿអញ្ចឹងមែនទេកាលពីណាសម័យលោកពតនៅតែលួចអុចធុកកធានខែអញ្ចឹងហើយមានអាគេចងដៃស្លាប់សេកហើយចងកណាត់ខ្មៅហើយគុលសីពីក្រោយចំពោះតុងពីក្រោយនៅតែភាវនាចឹងទៀតណាព្រោះមានជំនឿខ្លះទៅឆ្លោបញាត់ដៃញាត់ជើងធ្វើមិនកើតប្រឡែងដៃចឹងទៅព្រោះអីព្រោះជំនឿមិនមែនអត់ប្រយោជន៍ទាំងអស់ទេគ្រាន់តែមនុស្សចូលចិត្តតែឆ្លោះតោះទៅក្នុងចំនឿទៅហ្នឹងហើយអញ្ចឹងការដែលប្រកាន់ជំនឿគឺការប្រកាន់ប្រពៃណីនិងគុណវប្បធម៌អញ្ចឹងបើយើងសាមគ្គីគ្នាឲ្យបានក្នុងលក្ខណៈនេះគឺយើងនឹងសុខសាន្តហើយយើងគិតមើលប្រវត្តិសាស្ត្រក្នុងសម័យមុនលង្វែកសម័យលោកតាមឿងកាលនោះខ្មែរមិនធ្វើសង្គ្រាមតបលួងប្រស្ដាច់កនដឹកនាំដោយសម្ដេចចៅហ្វាកែវមកគាត់តបពញាច័ន្ទតបជាដាច់ស្ដៀងទៅអកញ្ញាសួរគេលោកមឿងគាត់អាស្រ័យជំនឿគាត់ក៏ធ្វើពលីកម្មខ្លួនគាត់ព្រមដោយពញាអគ្គបរទេសរាជវិបុលដេចះសឹកនៅវិបុលដេចះសឹកនៅរាជកូនគាត់អត់ទេតែពីរនាក់បងលោតចូលសម្លាប់ខ្លួនដោយជំនឿណាក្រោយមកសង្គ្រាមបានជោគជ័យមែនមិនត្រឹមតែឈ្នះតបរបស់ចៅហ្វាកែវឈ្នះតបព្រះស្រីជេដ្ឋាលួងប្រស្ដេចកនទេឈ្នះទាំងតបសៀនឈ្លៀមពៀនទៅទៀតហើយឈ្នះរហូតមកទៀតអញ្ចឹងតើជំនឿហ្នឹងយើងគិតថាមានផលឬក៏អត់ផលគាត់ធ្វើក្នុងភាពងងឹតងងុលណាមួយមិនដឹងទេតែអ្វីដែលគាត់លះបង់មកវិញសួរថាបានប្រយោជន៍ឬអត់ចុះបើគាត់ធ្វើមកដើម្បីប្រយោជន៍ដល់យើងអញ្ចឹងយើងទៅតែដៀលគាត់ធ្វើអ្វីតាមពុតលោកទាំងឡាយណាកំរាលព្រំដែលលោកទាំងឡាយកំពុងតែអង្គុយនេះมันស្អាតល្អស្មើនឹងកំរាលព្រំដែលលោកបានជាប់នោះទេកំរាលព្រំដែលលោកជាប់នោះគឺផែនដីម្ដុំនេះណាក្រាលដូចឈាមបាក់បរោះច្រើនណាស់ដើម្បីតែសល់ផែនដីហ្នឹងមកឲ្យយើងរស់នៅអញ្ចឹងកំរាលព្រំនោះជាព្រំស្អាតណាស់អញ្ចឹងបានតែខ្ញុំកូនណាខ្ញុំម្ចាស់អត់ដែលខ្ពើមដីទេតើណាក៏អង្គុយដែរព្រោះសង្កល់ថាព្រំនេះល្អណាស់យកព្រំមាសព្រំប្រាក់មកក្រាលក៏អត់ស្មើដែរព្រំមាសព្រំប្រាក់ធ្វើបានតែព្រំផែនដីនេះក្រាលឈាមក្រាលញើសក្រាលការពលីរបស់បុព្វបុរសយើងច្រើនណាស់អញ្ចឹងអ្វីទាំងអស់នេះគឺវាបញ្ចូលគ្នាអំពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងជំនឿសាសនានឹងឯងថាមកពិសេសទេសនាមានប៉ុណ្ណេះខ្ញុំមកកណាខ្ញុំមិនលើកឲ្យវែងជាងនេះទៅទៀតទេនាំតែរំខានដល់ប្រតិព្រះគុណាគុណម្ចាស់គ្រប់ព្រះអង្គសំខាន់ដល់អារម្មណ៍ដល់ញាតិញោមពុទ្ធបរិស័ទដែលរងចាំយូរតាំងតែពីព្រឹកមកទល់ស្មានេះគឺយូរហើយតែលោកទាំងឡាយចាំខ្ញុំកណាតាំងមកថ្ងៃហ្នឹងទេតែខ្ញុំកណាខ្ញុំដើរទៅជួបលោកជិត3ខែហើយយប់ក៏ទៅថ្ងៃក៏ទៅភ្លឺក៏ទៅភ្លៀងក៏ទៅខ្យល់ក៏ទៅ
បើលោកឈរខ្ញុំប្រកណាខ្ញុំឈរបើលោកអង្គុយខ្ញុំប្រកណាខ្ញុំអង្គុយមួយថ្ងៃខ្ញុំប្រកណាខ្ញុំយកពេលសម្រាប់ទាំងយប់ទាំងថ្ងៃបានប្រហែលជា4ម៉ោងដែរហើយ4ម៉ោងនេះអាចជាវេតូចង្ហាន់ព្រឹកឬត្រង់ជុំកាលមួយថ្ងៃរបស់គេទៀតព្រោះតែខ្លាចលោកទាំងឡាយចាំយូរនឹងហើយតែបើចាំហើយបានជួបមិនបានជួបត្រង់ចន្លោះណាសំខាន់តែអធិស្ឋានអត់ទោសដល់ខ្ញុំប្រកណាខ្ញុំម្ចាស់ផងព្រោះជួនកាល100000នាក់50000នាក់តិចបំផុតក៏25000នាក់គោរពគ្នាតាមលំនាំហ្នឹងតែបើកុំតែមានប៉ុណ្្នឹងផងអាយុប៉ុណ្ណាក៏ហៅអាអាយុប៉ុណ្ណាក៏ហៅឯងលែងមានតាលែងមានដូនហើយមិនចឹងចឹងការដែលហៅគ្នាលោកតាលោកយាយលោកដូននេះទៅសារអីទៅសារសិលធម៌ហ្នឹងឯងឃើញកូនខ្លះអត់សិលធម៌ហើយមកដៃមីនេះមីនោះនេះដែលឃើញទេហ៎សង្គមសងថ្ងៃដែលឃើញទេឃើញទេឃើញតាមណាស្ដាប់ទូរស័ព្ទអញ្ចឹងតើអត់សិលធម៌ហើយមកដៃឪពុកហើយអញ្ញើតែបើសិនជានៅមានសិលធម៌ហើយលោកពុកណាម៉ែអីចឹងទៅហើយសង្គមសក់ថ្ងៃស្បែកត្បិតថាទំនើបនិយមជឿនលឿនណាស់ប្រព័ន្ធផ្សព្វផ្សាយតែប្រព័ន្ធផ្សព្វផ្សាយក្នុងលោកបច្ចុប្បន្ននេះគឺពីរប្រភេទហ្នឹងឯងគឺមកផ្នែកញ៉ាំងមនុស្សឲ្យធ្លាក់ចុះនៅសិលធម៌និងមួយផ្នែកទៀតតម្កល់តម្កើងមនុស្សឲ្យមានសិលធម៌តែសួរថាបច្ចុប្បន្ននេះពីរនេះមានតម្លាភាពស្មើគ្នាទេស្មើគ្នាទេអត់ស្មើគ្នាទេព្រោះថាអសិលធម៌ដើមមុតមួយជំហានបាត់ទៅហើយយើងសិលធម៌យឺតជាងគេមកជំហានបាត់ហើយអញ្ចឹងហើយទេខ្ញុំមកកណាខ្ញុំចេះតែចង់ឲ្យលោកទាំងឡាយជួយបង្ហាញអំពីវប្បធម៌ឲ្យក្មេងៗឃើញរស់នៅក្នុងជីវភាពប្រចាំថ្ងៃត្រូវបង្ហាញដើម្បីឲ្យសង្គមយើងវាស្មើគ្នាមកវិញបើមិនបានលើគេក៏ឲ្យបានស្មើគ្នាទៅកុំឲ្យមនុស្សដែលអសិលធម៌ច្រើនជាងមនុស្សដែលមានសិលធម៌លោកថាអញ្ចឹងវាសង្គមនេះប្រទេសនេះមិនសុខទេមិនសុខហើយភាពស្ដាយក្រោយនឹងកើតឡើងពីពួកយើងរាល់គ្នាយើងថាមិនខ្វល់ទេនរណាគេធ្វើអីក៏ធ្វើទៅនោះដោយសារតែមិនមែនប៉ះខ្លួនយើងតែបើយើងកំពុងជួបកូនយើងជាមនុស្សបែបនោះតើសក្តិលំបាក់នឹងកើតមានដល់យើងទេកើតមានហើយយើងរាល់គ្នាគ្រាន់តែអប់រំតើកូនចៅខ្លួនឯងនឹងសម្បាហមតែទៅរំប្រសងតាមវត្តចិញ្ចឹមសុខតែកូនគេ
កូនគេរៀនចប់បណ្ឌិតចប់អនុចប់បរិញ្ញាចប់ទី12បាក់ដុកនេះភ្នោវេគេកម្រឲ្យមកបួសណាតតទៅកិច្ចសាលាបដៅលែងស្ដាប់ខ្លះក៏មានជួអភិនញាណវិឆាបានរុញមកឲ្យលោកបដៅហើយបដៅមនុស្សអញ្ចឹងអញ្ចឹងមានតែងាយអីបដៅមិនស្គាល់កាត់គេរុញនៅវត្តដែរបដៅកើតជាមនុស្សល្អអីគេមិនប្រដឹងយកតែបាក់សឹកមកកូនអើយទៅធ្វើការវិញណែបបាអញ្ចឹងដែរអញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺសិលធម៌ហ្នឹងហើយព្រោះសិលធម៌ធ្វើឲ្យមនុស្សមានស្តាប់ស្ងប់របៀបរៀបរយក្នុងសង្គមហើយយើងនឹងអង្គុយស្ងៀមស្ងាត់នេះក៏សឹកតែជាការអង្គុយប្រកបដោយសិលធម៌បាត់ទៅហើយបើអ្នកខ្វះសិលធម៌ទេអង្គុយទៅក៏នៅស្ងៀមលោតាបែបនេះបែបនោះអីចឹងទៅអញ្ចឹងសិលធម៌សំខាន់ណាស់យើងឃើញតែឃើញតម្លៃនៃសិលធម៌ថាមានសភាពបែបនឹងគួរទៅទីចង់បានទៅគួរទៅទីចង់បានអញ្ចឹងហើយយើងនៅគ្នាបង្កើតទៅខុសត្រូវគ្នាអីយ៉ាងម៉េចនិយាយគ្នាដោយសន្តិវិធីទៅកុំមានអីចេះតែជេរបន្តិចផ្ដាសាគ្នាមានអីចេះតែកុំស្កើមជាងគ្នាដោយការជេរនឹងមិនមានទេយើងចង់ឲ្យគេដូចយើងមិនដាច់បើយើងមកដល់ជេរគេទៅហើយនោះអញ្ចឹងអាការជេរផ្ទៃផ្ដាសាហ្នឹងវាចុះទាបបាត់ទៅហើយហើយដល់កាលណាចុះទាបទៅហើយវាមិនអាចលើកសង្គមឲ្យឡើងលើបានទេអញ្ចឹងវាត្រូវការយកសិលធម៌គុណធម៌យកទៅរស់ទៅនឹងគ្នាទៀតសង្គមយើងបាននៅអ្វីដែលយើងចង់បានញោមមនុស្សនិយាយគ្នាទៅពាក្យផ្អែកពិសាដែលវាយគ្នាទៅដែលសម្លាប់គ្នាទៅដែលទេតែបើមនុស្សមកដល់ច្រឡោខាងដាក់គ្នានឹងគ្នាប្រមាថអ្នកងាយគ្នាទុយហំសាមានទៅមានមិនដែលអ្នកណាមកជួបគ្នាជម្រាបសួរបងឲ្យគេវាយទេអញ្ចឹងអញ្ចឹងសង្គមនឹងអញ្ចឹងព្រោះត្រូវការយើងមានតម្លាភាពបែបសិលធម៌ទើបយើងរស់នៅបានសេចក្តីសុខសាន្តត្រង់សង្គមយើងក៏ល្អប្រសើររីកចម្រើនឋិតថេរយូរអង្វែងហើយបើសិនសង្គមអសិលធម៌យើងដែលហេតុតើចោលឆ្ងាយផ្ទះមកអញ្ចឹងហ្នឹងមុខតែផ្ទះឯងនោះត្រូវអ្នកអសិលធម៌បន្តិចឬក៏ធ្វើឲ្យដោយជាអន្តរាយដល់យើងនឹងផ្ទះសម្បែងក្របសម្បត្តិអញ្ចឹងតែដោយសារតែសង្គមហ្នឹងវានៅមានសិលធម៌ហ្នឹងហើយគេត្រូវធ្វើនយោបាយរដ្ឋមន្ត្រីមិនតាន់ដល់អាណត្តិក៏ទៅអញ្ចឹងចាំបញ្ហាអីកើតឡើងក៏ដោះស្រាយតែដែលបញ្ហាខ្លះខ្ញុំកណាត់មកអត់អ្នកបង្កើតទេមនុស្សខ្លួនគ្នាឯងទេអ្នកបង្កើតទៅណាអញ្ចឹងអ្នកណាអ្នកបង្កើតអ្នកនឹងដោះស្រាយរងាប់ខ្លួនឯងទេនឹងឲ្យអាត្មាមិនមានអីត្រូវទៅឈឺក្បាលវិលមុខជាមួយទេណាលោកណាតែថាតម្កល់នឹងកើនខ្លួនជាព្រះអរិយបុគ្គលអីក៏មិនពិតដូច្នោះដែរព្រោះអាត្មាសូមជម្រាបជូនទៅអស់លោកថា
ព្រះភិក្ខុសង្ឃពោលអួតចាប់ពីឈានទៅបើភិក្ខុសង្ឃអង្គនោះលោកមានឈានណែនត្រូវកាត់របាត់ធលចៃគណាតែបើលោកគ្មានឈានទេហើយពោលអួតថាឈានកាត់របាត់បរាជិកណាដោយស្វ័យប្រវត្តិអញ្ចឹងដែរមែនទេអញ្ចឹងព្រះភិក្ខុសង្ឃក្នុងសាសនាលោកមិនមានហេតុអីបច្ច័យអីត្រូវទៅពោលថាខ្ញុំកណាអាត្មាសម្រាប់មគ្គផលនេះហើយខ្ញុំកណាអាត្មាមិនសម្រាប់មគ្គផលនោះទេមិនមានណាមិនមានហេតុចាំបាច់ព្រោះហេតុទាំងអស់នោះវាធ្វើឲ្យបុគ្គលឈប់ជ្រះថ្លាក្នុងសង្ឃរតនៈហើយជ្រះថ្លាតែជាមួយនឹងបុគ្គលដែលបានសម្រាប់អ្នកនឹងផលហើយវាធ្វើឲ្យអ្នកដែលជ្រះថ្លាអន់នៅសភាពមិនជ្រះថ្លាទេហើយអ្នកដែលមិនជ្រះថ្លារឹងរឹតតែមិនជ្រះថ្លាដោយការសម្គាល់ថាអ្នកនោះថោកទាបអ្នកនោះពងខ្ពស់អញ្ចឹងបានជាសាសនាព្រឹទ្ធមេរភិកនេះព្រះអង្គប្រកាន់ខ្ជាប់ថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលញ៉ាំងបុគ្គលដែលជ្រះថ្លាហើយឲ្យរឹងរឹតតែជ្រះថ្លាទៅនឹងញ៉ាំងបុគ្គលដែលមិនទាន់ជ្រះថ្លាហើយឲ្យជ្រះថ្លាផងទៀតជាកិច្ចខ្ញុំគណនាអាត្មាកិច្ចទៅនៅតាមអធិស្ស្រ័យរឿងរបស់ខ្លួនក៏បានដែរតែពាក្យថាកតបកិច្ចរបស់ភិក្ខុសង្ឃគឺទំនប់បំរុងព្រះសាសនាព្រះអង្គផ្ដាំថាមនីលភិក្ខុទាំងឡាយដរាបណាអ្នកទាំងឡាយនៅព្រមព្រៀងគ្នាដោយមិត្តសរព្រមចារីហើយរស់នៅដោយសេចក្តីមិនប្រមាទចុះជាបច្ឆមពុទ្ធោវៀនដោយជាព្រះរហន្តពួកខ្លះលោកបានសម្ដែងនៅបដិបសម្បទាផងលោកបានសម្ដែងនៅអភិញ្ញាផងលោកមិនសូវខ្វល់ខ្វាយក្នុងមនុស្សលោកទេពេលនិមន្តទៅបិណ្ឌបាតលោកហោះបានលោកទៅបិណ្ឌបាតនៅតែវតង្គវិភពនៅឧត្តរកុរុទ្វីបអាមោគោយានីទ្វីបឧបេតវេហៈទ្វីបជាដើមឆាន់ហើយអីហើយលោកមិនដែលមកសឹងអីមនុស្សលោកទេអង្គខ្លះទៅនិមិត្តផ្ទះកែវនៅក្នុងបាតដាលហើយសឹងទៅចំណែកថ្ងៃក្រោយក្រោយមកមានចលាចលដល់ប្រសាសនានឹងព្រះភិក្ខុសង្ឃជាថេរៈថេរៈក្តីជាអនុថេរក្តីលោកប្រជុំគ្នាលោកដាក់សង្ឃកម្មលោកដាក់តនកម្មដូចគ្រូរបស់ព្រះនិកសេនអីរីករាយទៅនៅនឹងបាតដាលភិក្ខុសង្ឃដាក់ព្រហ្មទណ្ឌឲ្យធ្វើម៉េចតែបិណ្ឌបាតធ្វើម៉េចឲ្យតែបានព្រះនិកសេនមកបួសគ្រប់ព្រះនិកសេនបួសក្នុងហ្នឹងកើតក្នុងតកូលព្រាមបានជ្រះថ្លាក្នុងពុទ្ធសាសនាទេរឿងច្រើនណាស់ដោយព្រះឧបគុតឯជាដើមត្រូវអញ្ញារបស់
សង្ឃឲ្យជួយការពារបុណ្យរបស់របាទធម្មមេសោអត់ឲ្យមានមារមករំខាននោះអញ្ចឹងហើយខ្ញុំកណាបូងអត់ទិញចំពោះព្រះដើម្បីឲ្យជាតិយើងបានចម្រើនរុងរឿងសារផ្ដាំផ្ញើរបស់ខ្ញុំបកណ្ដាខ្ញុំម្ចាស់សូមឲ្យកូនខ្មែរគ្រប់រូបចាប់ផ្ដើមស្រឡាញ់ប្រទេសជាតិឯងហើយលើកកម្ពស់តែដំបូងមិនបាច់តន់លើកកម្ពស់ក៏បានដែរឲ្យតែស្រឡាញ់សិនទៅបានទេខ្ញុំកណាស្រឡាញ់តែដឹកគុណស្រឡាញ់អីបើនាំទៅសរសេរអសរគេណាអសរខ្លួនឯងមិនមានផងនោះនាំនេះសរសេរផុសគេបែបនេះបែបនោះយ៉ាងដែរមានទេរងឲ្យមានចឹងមានអាសរសេរផុសគេទេណាមានតិចច្រើននងហើយអត់ស្រឡាញ់ត្រង់នឹងឯងអត់ស្រឡាញ់បើស្រឡាញ់សរសេរខ្លួនឯងហើយកុំថាឡាយចេះតិចតិចណាចេះផុសគេប្រពន្ធណាក៏ដោយក៏នៅតែសរសេរផុសឯងដែរបើសិនជាស្រឡាញ់ព្រោះយើងជាខ្មែរចាប់បាច់ទៅប្រស្រ័យតាក់ទងគ្នាដាក់អសរដតីទៅអីនេះក៏មិនសេខ្មែរទេលោកសង្ឃសកុតប្រមាណអង្គនេះសាតែអសរខ្មែរអាចារ្យធំធំស្លាប់ប្រមាណអ្នកទៅសំក្រៀមកាលនោះវាជួចាត់ប៉ុណ្ណាទៅបីបានគុំវងអសរខ្មែរនៅចឹងយើងមិនដឹកមិនសរសេរតែមិនសរសេរអានឹងហៅថាមិនស្រឡាញ់ហើយបើស្រឡាញ់គេមិនចិត្តទេនឹងចឹងតែយើងអត់បានស្អប់ទេស្មានមិនចោទថាយើងស្អប់ទេគ្រាន់តែយើងវាអត់ស្រឡាញ់អញ្ចឹងបើសិនតែយើងស្រឡាញ់ទៅលើកមកផឹកអង្គាចទៅអានឹងវាលើកតម្កើងឯងទៅតម្កើងឯងនេះអញ្ចឹងដើម្បីឲ្យជាតិយើងបានរីកចម្រើនបានគង់វង្សគឺសូមឲ្យយុវជនរបស់យើងស្រឡាញ់ជាតិសិនដំបូងនោះស្អីផ្សេងធ្វើតាមក្រោយទៅហើយតែស្រឡាញ់ហើយចេះខំប្រឹងខ្លួនឯងហើយដូចមនុស្សស្រឡាញ់កូនគេអញ្ចឹងណាតែស្រឡាញ់កូនគេហើយដើម្បីបានហ្នឹងចេះតែប្រឹងបន្តហើយតែបើសិនជាមិនមានស្រឡាញ់ទេចង់នឹងឯងមិនក៏មិនទៅមិនខ្វល់ទេអីចេះលោកឯងមិនក៏មិនទៅក៏មិនខ្វល់តែបើស្រឡាញ់ហើយប្រឹងអញ្ចឹងបានថាសំណួររបស់លោកគ្រូសួរតើធ្វើម៉េចទៅយុវជនបានថាស្រឡាញ់ជាតិសិនអញ្ចឹងដើម្បីឲ្យជាតិយើងបានរីកចម្រើនបានគង់វង្សទូសុំឲ្យយុវជនរបស់យើងស្រឡាញ់ជាតិសិនដំបូងនោះស្អីផ្សេងធ្វើតាមក្រោយទៅហើយតែស្រឡាញ់ហើយចេះខំប្រឹងខ្លួនឯងហើយដូចមនុស្សស្រឡាញ់កូនគេអញ្ចឹងណាតែស្រឡាញ់កូនគេហើយដើម្បីបានហ្នឹងចេះតែប្រឹងបន្តហើយតែបើសិនជាមិនមានស្រឡាញ់ទេចង់នឹងឯងមិនក៏មិនទៅមិនខ្វល់ទេនេះចេះលោកឯងមិនក៏មិនទៅក៏មិនខ្វល់ទេតែបើស្រឡាញ់ហើយប្រឹងអញ្ចឹងបានថាសំណួររបស់លោកគ្រូសួរតើធ្វើម៉េចទៅយល់ទៅចេះបានថាស្រឡាញ់ជាតិសិនហើយតែប្រជាជនចេះស្រឡាញ់ជាតិហើយធ្វើអីចេះគិតគូរខ្លួនឯងហើយ
មិនសូវខុសទេតែចាំមិនសូវខុសស្លាប់បានតែប៉ុណ្្នឹងនោះតែមកស្លាប់បានហើយស្មានដូចជាមិនវែងឆ្ងាយទេយើងអត់ស្អប់ទេណាឆ្លៃបច្ចៈសាថ្មីក្រាន់តែយើងអត់តន់ស្រឡាញ់មានស្ត្រីចោតប្រកាន់ព្រះអង្គមានពូជាដឹងពូមីក្រូនដំណេរដ្ឋ័យក្រៅសាសនាបង្កើតជារឿងដើម្បីចោតប្រកាន់ព្រះរឿងទាំងនោះឈ្មោះថាជាអតកោសម័យកាលនោះបរិស័ទខ្លះជឿព្រះបរិស័ទខ្លះជឿព្រះខ្លះជឿព្រះខ្លះបរិស័ទខ្លះបន្ទោសនឹងព្រះដែលគិតថាព្រះអង្គខូចអញ្ចឹងដែររហូតដល់មានរឿងខ្លះធ្វើឲ្យក្តៅក្រហាយដល់កន្តិខុសសោះដូចរឿងស្ត្រីម្នាក់ចូលទៅក្នុងវត្តរួយរឿយហើយត្រូវពួកក្រុមដេញថៃសម្លាប់កប់ក្រោយគុណកម្មរបស់ព្រះតាមានពុទ្ធាត្រូវបានបងរស័ព្ទមួយពួកតេះដៀលសមណស័ព្ទជាគាត់តេះដៀលព្រះមេពុទ្ធាដោយតែរឿងហេតុផ្សេងផ្សេងរហូតដល់អត់ចង់ដាក់បាបទៀតតែពីខកសងសម័យហ្នឹងជួបវិបត្តិបែបហ្នឹងទើបទទួលសួរព្រះតាមានបានព្រះអង្គឆ្លើយតបវិញថាមានវិខុសទាំងឡាយអ្នកទាំងឡាយក៏បីមានសេចក្តីខ្វល់ខ្វាយទៅចុះរឿងពិតនឹងឈ្នះរឿងមិនពិតដែលកម្មពិតរបស់នេះបើសិនជារឿងនោះតថាគតខុសមែនអ្នកទាំងឡាយគ្រាន់តែពោលថាភាពបរិសុទ្ធនេះអាត្មាឯងអាត្មាមិនបានប្រឡាក់ជាមួយទេរឿងនោះជារឿងរបស់ព្រះតថាគតទេបើអ្នកមានបន្ទិលយ៉ាងណាអ្នកក៏បីទៅសួរព្រះតថាគតចាស់ព្រោះព្រះអង្គពោធិរមានដល់ទេកុំតបតកុំវែងញែងថាខុសយ៉ាងនេះថាត្រូវយ៉ាងនេះព្រោះការមិនតបតព្រៀងបីដូចបុគ្គលពីរនាក់អង្គុយគ្នាអង្គុយលើតុតែមួយហើយព្យាយាមដណ្ដើមគ្នាស៊ីនៅដុំភ្លើងបងគឺមកតែដៅរៀងខ្លួនហើយតែការតែមិនតបតវាជារឿងដែលឆាប់ចប់ព្រោះមនុស្សឆ្លោះគ្នាទៅបានព្រោះអាស្រ័យការតបតតែបើគេមិនតបតមនុស្សនឹងដូចតែជេរស៊ីម៉ង់អញ្ចឹងដូចតែឆ្លោះគ្នាជាមួយគល់ឈើអញ្ចឹងហើយមនុស្សដែលឆ្លោះគ្នាជាមួយគល់ឈើគេហៅមនុស្សអីអានឹងអញ្ចឹងណាអញ្ចឹងរឿងខុសរឿងត្រូវនេះគឺសង្គមនេះមនុស្សវិញ្ញាណមិនបាច់ទេគំថាឡើយមនុស្សសោយសោកាសូមបីទេវតាស្ថានទាំងអស់យំសោកបោកប្រានស្ដាយស្រណោះលន់ក៏ក្រើកអស់ភពផែនដីទីត្រង់នឹបពៀននោះអីលើមានស្ដោកតាំងនៅល្អប្រឹមប្រិយសំគាល់ទីដែលព្រះចិនស្រីនឹបពៀនលើដីកោសេនារា
ក្នុងស្ដោកមានរូបបដិមាថ្មកសាងយ៉ាងល្អគួរជ្រះថ្លាតំណាងព្រះសពព្រះសាសនាស្ដោកស្ដឹងកាយាសែនអាសូរអ្នកទៅដល់ប៉ិនចិត្តដិនជាប់ឃើញដូចព្រះសពនៅជ្រោះងោមានស្បង់ចៃវោថ្វាយផ្លាប់ដោទឹកនេត្រាហូនឹកព្រះអង្គនឹកហាំងដូចជានៅថ្មីថ្មីនឹកព្រះចិនស្រីប្រស្រោចស្រង់នឹកដល់ព្រះធរល្អផោផងនឹកទាំងព្រះសង្ឃអង្គសាវៈចាប់តាំងពីថ្ងៃនេះទៅសូមដើរតាមផ្លូវព្រះអរិយាងក្រុមលំព្រះធរដ៏ត្រជាងផុតពីអន្ទាំងនៃពួកមីសូមឲ្យលោកអ្នកបានសូត្រស្ដាប់ប្រវត្តិសាស្ត្រព្រះភគវីបានសុខចម្រើនគ្រប់គ្រប់គ្នាកុំបីឃ្លាតឃ្លាគ្រាណាឡើយសូមអនុមោទនានិពន្ធដោយឧបាសកគុយសុធនសូត្រដោយខ្ញុំព្រះករុណាអាត្មាភិបសាមណេរហៀកឹមតុងលោកទាំងឡាយហើយពាក្យថាសាសនាប្រែថាការសង្គ្រោះតាមពិតទៅខ្ញុំក៏ណាខ្ញុំមិនមែនជាបុគ្គលអស្ចារ្យអីទេគ្រាន់តែថាខ្ញុំក៏ណាឃើញថាប្រជាជាតិនេះគួរសង្គ្រោះដោយប្រយោជន៍ណាខ្ញុំក៏ណាក៏សង្គ្រោះលោកទាំងឡាយដោយប្រយោជន៍នឹងទៅឥឡូវភិក្ខុសង្ឃលើកដៃប្រោះទឹកមុនកាត់អបັດបាចិត្តិយាប៉ុន្តែប្រជាពលរដ្ឋដែលកំពុងតែដេកហូរទឹកភ្នែករាល់ថ្ងៃដោយបំណុលខ្លះដោយជំងឺដង្កាត់ខ្លះហើយបានអាទឹកមកដំណក់ដែលប្រោះចេញទៅនេះមានភាពសប្បាយរីកធ្វើឲ្យការរស់នៅរបស់គាត់បានដល់នៅសេចក្តីសុខផ្នែកបញ្ហាផ្លូវចិត្តតើយើងគួរមើលរំលងក្នុងប្រយោជន៍នោះទេព្រោះថាអាបັດបាចិត្តិយៈនោះដែលហើយទៅកុំបីទៅប្រោះទឹកមុនគ្រាន់តែបរិស័ទយករូបិយៈយកមកប្រគេនប៉ះក្តីមិនប៉ះក្តីគ្រាន់តែត្រេកអរថានោះជារបស់អញវាកាត់អាបັດបាចិត្តិយៈដោយខ្លួនឯងនៃសគិយៈបាចិត្តិយៈដោយខ្លួនឯងបាត់ទៅហើយអញ្ចឹងតើប្រយោជន៍អីទៅអង្គុយកតឹងកតឹងដើម្បីតែល្អមើលឲ្យប្រជាពលរដ្ឋជាពុទ្ធបរិស័ទលោកលំបាកនោះខ្ញុំកណាខ្ញុំវាធ្វើអារឿងនឹងមិនកើតបានចេះតែជួបទៅជួបព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ដឹងចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកដើមហ្នឹងខ្ញុំកណាទិញដីនេះអស់40ម៉ឺនឥឡូវចង់លក់វិញតែ20ម៉ឺនទេសូមព្រះអង្គជួយបើយក40ម៉ឺនតែទិញមាសខាងនោះណាចង់លក់ហ្នឹងມັນពិបាកមកដល់ព្រះអង្គទេកុំនិយាយបន្លំខ្លួនឯងច្រើនពេកណាត្រូវយកការពិតមកដាក់ខ្លួនឲ្យច្រើនហើយកែប្រែការពិតនោះឲ្យបានជាប្រយោជន៍ហើយយើងកុំបន្ទោសថាក្មេងៗសោះថ្ងៃមិនក៏មិនទាន់ធំផងប្រមឹកមកវិញយើងថឹកឲ្យវាឃើញមកមិនបន្ទោសទេណាលោកទាំងឡាយ
គ្រាន់តែចង់ឲ្យយើងរលឹកគិតបន្តិចដើម្បីកែប្រែស្ថានភាពបច្ចុប្បន្នព្រោះថាបើយើងមិនកែប្រែក្នុងពេលបច្ចុប្បន្ននេះទេយើងកុំរំពឹងថាកាលយើងបានសុខនោះមានតែសេចក្តីទុក្ខទៅទេបើគិតពីបញ្ហាចំណូលវិញនិយាយតាខ្លះមួយថ្ងៃគាត់អត់មានរយចំណូលបាន10000រៀលមកទេតែគាត់បញ្ចូលការទូរស័ព្ទអស់10000គ្រាន់តែប៉ុណ្្នឹងឯងវាខាតបាត់ទៅហើយហើយយើងចំណាយពេលមួយថ្ងៃចោលអត់អំពើហ្នឹងព្រោះ3 4 5ឆ្នាំ10ឆ្នាំមុនដែលយើងមិនទាន់មានអស់ហ្នឹងយើងមិនមែនស្លាប់អីណាយើងសិតតែរស់បានហ្នឹងគ្រាន់តែការរស់នៅរបស់យើងលោកទាំងឡាយពាក់ពេចពាក់អីនេះណាដូចពាក់កញ្ចក់ដូចពាក់អំបែងកែវទេចង់ទៅលក់វិញមើលពេញមួយលានលក់បានតែ500000ហ្នឹងប្រឹងទៅបានតែល្អមើលទេដូចពាក់អំបែងកែវអញ្ចឹងតែបើលោកទាំងឡាយមិនសំទុកដាក់មាសប្រាក់ទៅត្រូវការចាយវាខ្លួនឯងមានពូខ្ញុំចង់បានគេចែកកូនបបាក់ម្លេះបើថាកូន5ម្នាក់1គីឡូម្នាក់1គីឡូចែកវាទៅមិនចេះល្អទេឥឡូវបើញោមមានមាស1គីឡូចែកកូនវាដែរទេអន់អមនឹងយកទៅណាអត់បបាក់ទៀតសោកតែកប៉ៅហុចឲ្យទៅអាចចេះឆ្លោះជាមួយអ្នកណាទេបើតែងដីចេះមានជាប់ដីគេដីឯងខ្លះណាបបាក់ផ្លង់ភូមិឃុំលក់ដល់សញ្ញេដល់សូរយោណោះព្រមតបានលុយបើជាដំណាក់កាលឥឡូវបងខ្ញុំចង់លក់មាស10គីឡូមានអាញាធរណាមកសញ្ញេលក់ឥឡូវបានឥឡូវហ្នឹងណោះមិនអញ្ចឹងជើព្រះអង្គមិនក៏ទេនិយាយរឿងមាសថាមកពីមនុស្សទៅជួបអាត្មារាល់ថ្ងៃនិយាយតែពីរឿងលំបាកអត់ហ្នឹងចេះតែសុំឲ្យព្រះអង្គជួយថាព្រះអង្គជួយយ៉ាងម៉េចបើរឿងទាំងអស់ហ្នឹងយើងជាអ្នកផ្ដើមហ្នឹង